លោកយាយខ្ញុំពួកទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានដើម្បីឲ្យបងប្អូនយល់អំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឲ្យបានច្បាស់លាស់ជាដំបូងសូមបងប្អូនលែងផលប្រយោជន៍ផ្ទាល់ខ្លួនជាមុនសិនតើបងប្អូនក្តាប់រឿងផលប្រយោជន៍ផ្ទាល់ខ្លួនណាជាប់នឹងដៃរបស់បងប្អូនដាច់ខាតបងប្អូនមិនអាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានឡើយបងប្អូនស្ដាប់តរណាដើម្បីយល់ពីចលនានយោបាយគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាដំបូងបងប្អូនទៅជួបអ្នកណាក៏ដោយជួបមិត្តភក្តិក៏ដោយបងប្អូនក៏ដោយម៉ែឪក៏ដោយដើម្បីយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមម៉ែសូមបងសូមប្អូនសូមមិត្តភក្តិលែងអបយោជន៍ផ្ទាល់ខ្លួនចេញសិនទៅបានបងប្អូនអាចគិតយល់អំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបើសិនណាជាបងប្អូននៅតែក្តាប់ជាប់អារឿងផលប្រយោជន៍ផ្ទាល់ខ្លួននឹងបងប្អូនមិនយល់អំពីចលនាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអស់មួយជីវិតតើបងប្អូនឈរនៅលើផលប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនឆ្ងល់ទាល់តែងាប់អារឿងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឆ្ងល់គ្រប់យ៉ាងថាវាល្មិចបានចូលលុយហ្នឹងណោះឆ្ងល់ចឹងថាបានវាចូលលុយចឹងណោះហើយថាបានអាប្រមុខវាហ្នឹងដើរតែជេរគេចឹងណោះឆ្ងល់អត់ឈប់ទេថាវាល្មិចបានជាអាគោលនយោបាយយន្តការ8ចំណុចហ្នឹង100អាណត្តិហើយវាមិនឈ្នះសោះហ្នឹងវាមិនព្រមដោណោះហើយមិនក៏វាមិនធ្វើនគរនយោបាយមួយតាក់ទាញអារម្មណ៍តាក់ទាញការយកចិត្តទុកដាក់ឬក៏តាក់ទាញទឹកចិត្តរបស់ប្រជាពលរដ្ឋណោះខាត់អីបានគាត់គិតអញ្ចឹងពីព្រោះគាត់គិតថាគណៈបកនយោបាយហ្នឹងគឺជាការរកសម្លេងឆ្នោតឬរកអំណាចរបស់អ្នកធ្វើនយោបាយនៃគណៈបកហ្នឹងគាត់គិតអញ្ចឹងអញ្ចឹងគាត់អត់អាចយល់ពីចលនាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានទេព្រោះគាត់មើលមកឃើញថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងធ្វើនយោបាយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនតែពេលណាគាត់គិតអញ្ចឹងគាត់អត់អាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬសកម្មភាពរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានឡើយហើយវាល្មិចអ្ហាគាត់ទៅចូលរួមអាគណៈបកនោះបោះឆ្នោតវាណានៃទៅហើយមិនទៅចូលលុយទៅអីអ្ហាវាល្មិចបានអាគណៈបកមួយនឹងយកលុយរះគាត់យល់អត់បានទេឲ្យតែគាត់គិតពីរឿងផលប្រយោជន៍ផ្ទាល់ខ្លួនគាត់យល់មិនបានទេហើយអាមិនអាគណៈបកនឹងដើរតែជេររះអញ្ចឹងវាដើរតែស្ដីឲ្យរះអញ្ចឹងមិនក៏វាមិនធ្វើគោលនយោបាយតម្រូវទឹកចិត្តរបស់ប្រជាប្រដ្ឋអញ្ចឹងគាត់ឆ្ងល់ទាល់តែងាប់ឲ្យតែគាត់ឈលលើប្រយោជន៍ផ្ទាល់ខ្លួនលែងអានោះសិនទៅលែងអាប្រយោជន៍ផ្ទាល់ខ្លួននោះសិនទៅផ្ដើមចេញពីផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាតែគាត់មានអារម្មណ៍ថានេះគឺជាផលប្រយោជន៍របស់យើងទាំងអស់គ្នាហើយចាប់ផ្ដើមឃើញត្រូវវិលល្មិចបានចូលលុយអ្ហាហើយមេប៉ះឯងឲ្យប្រមាណខំលើកស្លាកនោះណាយល់ហើយតើគិតដល់ផលប្រយោជន៍ទាំងអស់គ្នាយល់បាត់ហ่ะប៉ិនបើឈរលើផលប្រយោជន៍ផ្ទាល់ខ្លួនគិតមិនក៏មិនយល់ដែររបស់ហ្នឹងណាគេគិតជាគីឡូប៉ុន្តែបើគាត់យកទៅថ្លឹងណាអញ្ចឹងគាត់គិតជាផោនថ្លឹងមកយកទៅភ្លឺមួយថ្ងៃទៅល្ងាចថ្លឹងមិនត្រូវយើងថា20គីឡូគាត់ថាអត់ទេ
អញខ្លងទៅឃើញតែលេខ40លេខ50 20មិនកើតបើគាត់នៅតែអានឹងផោនទេគឺគាត់មិនអាចយល់ពីយើងបានឡើយដូចមនុស្សម្នាក់វាច្រឡំយកខោមកពាក់ធ្វើអាវខោមានជើងពីរវាសោកបានតែជើងពីរហើយវាចេះតែលើកដាក់ក្បាលលើកដាក់ក្បាលដាក់វាមិនចូលខាត់អីមិនដាក់មិនចូលពីព្រោះវាមិនអាវវាខោហើយគាត់គិតថាអាវអញ្ចឹងហើយបានវាញាត់មិនចូលព្រោះគាត់គិតថាអាវអញញាត់ចូលដៃពីរហើយអញ្ចឹងដល់អាក្តាប់ខោគាត់ទាញគាត់ងាត់ដល់ទាញមិនចូលដកវិញហើយអាជើងខោឆ្វេងមកឃើញខោស្ដាំសឹកមកសារទៀតសឹកអត់មិនក៏វាមិនចូលថាអីមិនវាមិនចូលថាព្រោះវាមិនបានអើវាខោហើយមីងពូអាចច្រឡំថាអើសំពន់ដើម្បីប្រជាធិបតេយ្យគឺជាចលនាមហាជនពួកគេបាត់បង់អំណាចគេប្រមូលផ្ដុំគ្នាដើម្បីដណ្ដើមអំណាចជាម្ចាស់ប្រទេសត្រឡប់មកវិញដល់ពេលប្រជាពលរដ្ឋគាត់យល់ថាគាត់ច្រឡំច្រឡំអាខោហ្នឹងច្រឡំអាខោថាអើគាត់យល់ថាខំវាសនាវារំដាច់ហើយហែងទៅជួយវាធ្វើអីតែគាត់ចេញពីក្បួនហ្នឹងទៅហើយនិយាយទោះតែងាប់ស្ដាប់គ្នាបានទេហើយអាកូរ៉េខាងកើតទៅនោះដែលវាស្ដាប់បានហើយវាអង្គុយសោតវាថាប្រជាពលរដ្ឋខ្មែរភ្លើចុយតម្រាយនិយាយស្ដាប់គ្នាមិនបានសោះថ្ងៃហ្នឹងបងប្អូនបើនិយាយស្ដាប់គ្នាបានតាមមហឹសអាលុំងងរបបផ្ដាច់ការណារបៀបរបបនៃការដឹកនាំបែបផ្ដាច់ការតាមមហឹសអាលាយហ្មងខ្ញុំចង់បានអំណាចសោះថ្ងៃហ្នឹងខ្ញុំអ្នកនាំអាតតានាំអាតអីនាំអាតប្រជាប្រដ្ឋតដើមអំណាចគាត់មកវិញហ្នឹងហើយគាត់ថាខ្ញុំចង់បានអំណាចតើគាត់ស្ទីងជាប់នឹងផលប្រយោជន៍ផ្ទាល់ខ្លួនហើយបងប្អូនគាត់រកយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអត់ឃើញឡើយយល់មិនបានហ្មងគ្រាន់តែពីចិត្តទេបងប្អូនណាគាត់យកអាចិត្តរបស់គាត់ហ្នឹងមកខ្លឹងចិត្តរបស់យើងដែលផ្ដើមចេញពីផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាគាត់ខ្លឹងអត់បានគ្រាន់តែពីចិត្តទេអាមួយចិត្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអាមួយទៀតចិត្តដើម្បីផលប្រយោជន៍រួមរបស់ពួកយើងទាំងអស់គ្នាគ្រាន់តែពីរហ្នឹងគិតអត់យល់ពេលណាយើងនិយាយពីផលប្រយោជន៍របស់ប្រទេសជាតិថាតើដើម្បីឲ្យបានផលប្រយោជន៍ប្រទេសជាតិមានអាណាធិបតេយ្យម្នាក់ឯងកើតគាត់ចាប់តាមយល់បន្តិចបន្តិចគាត់ស្ទុះមកចិត្តដើម្បីផលប្រយោជន៍ទាំងអស់គ្នាគាត់ថាអើត្រូវមែនប្រទេសដូចជាយើងទាំងមូលអញ្ចឹងបើយើងមិនធ្វើទាំងអស់គ្នាមានអ្នកធ្វើឲ្យបានមកផ្លឹកមកចិត្តហ្នឹងបើទៅទោះយើងនិយាយថាដើម្បីផលប្រយោជន៍របស់យើងទាំងអស់គ្នាយើងវាត្រូវតែចូលលុយវាត្រូវតែចូលកម្លាំងវាត្រូវតែផឹងធ្វើទាំងអស់គ្នាបើក្នុងករណីចាំបាច់ត្រូវបោជាជីវិតផងលោតពីចិត្តដើម្បីផលប្រយោជន៍ទាំងអស់គ្នាទៅចិត្តខ្លួនឯងវិញទៀតវាមិនដែរណាអាណាធ្វើយកបាយចូលលុយតែទៀតហើយជួនកាលដៃប្រពន្ធណាដេកអោបគ្នាស្រាប់ទៀតណាស្រាប់ដេកអោបគ្នាទៀតរួចយល់គ្នាបានទេហើយបលិទ្ធកូនរហូតហើយគ្រាន់តែរឿងប៉ុណ្ណឹងយល់គ្នាបានទេ
ឹងផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងអស់អត់ចាញ់ទេបងប្អូនហើយខ្ញុំធ្លាប់និយាយច្រើនដងណាបងប្អូនมันបាត់រឿងអីផ្សេងទៀតណាតែរឿងមួយហ្នឹងតែរឿងប្រយោជន៍ផ្ទាល់ខ្លួនតែមួយហ្នឹងមិនបាច់ការជំងឺអីផ្សេងទៀតណាការតែមកជំងឺហ្នឹងតាមរឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហុកគ្រាន់សម្រាប់ឲ្យប្រទេសជាតិរលាយហើយតាមរឿងហ្នឹងកុំបាច់គិតរឿងអីផ្សេងទៀតកុំគិតរឿងកើតជំងឺបាត់មោទនភាពជាតិកុំបាច់កើតជំងឺអីផ្សេងសេដ្ឋកិច្ចធ្លាក់ចុះកុំគិតរឿងអីផ្សេងតាមជំងឺហ្នឹងជំងឺរឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងគ្រប់គ្រាន់សម្រាប់ឲ្យជាតិសះមួយរលាយបាត់ហើយតាមជំងឺហ្នឹងបងប្អូនទៅមើលកម្ពុជាក្រោមសួរថាខ្មែរទៅពីខាងលើទៅទៅកម្ពុជាក្រោមហ្នឹងអាកូរ៉េខាងកើតហ្នឹងវាដឹងណាអត់ដឹងទេពីណារាយការខ្មែរហ្នឹងអានៅក្បែរបាយទៅយើងខ្មែរធ្វើគិញឲ្យយួនហេតុអីបានដូចចឹងប្រយោជន៍ផ្ទាល់ខ្លួនមេភូមិសំងាយសកម្មជនគណៈបកនយោបាយដែលខ្ញុំហៅថាអាសកម្មជនស៊ីឈ្នួលសំងាយនេះសួរថាវាដើរគាត់ឈ្មោះគេបើខាងក្រុមពួកអាខ្មោចសង្គ្រោះជាតិផងគាត់តែវាបានផលប្រយោជន៍ផ្ទាល់ខ្លួនបន្តិចហ្នឹងវាដើរកោទឹកសួរថាវាផ្អែកលើផលប្រយោជន៍អីបងប្អូនផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងនិយាយពីខ្មែរសម្បូរមែនទែនបងប្អូនបងប្អូនទៅស្រុកយួនទៅទិញយួនមួយឲ្យធ្វើគិញឲ្យយើងបើមានអត់មានទិញយួនណាឲ្យមកធ្វើគិញឲ្យខ្មែរតែមួយអត់មានប៉ិនមកខ្មែរវិញណាលើតែគេទិញធ្វើគិញឲ្យនិយាយពីជើងក្បាលនេះទុកអញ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 ឲ្យលើមកអញអញខ្មែរអញ្ចឹងបានខ្ញុំចេះឲ្យនិយាយនិយាយអញ្ចឹងគេថាយើងនឹងឌីលពូសាសខ្លួនឯងខ្ញុំថាដឹងអាចរឹកអញ្ចឹងចរឹកអីចរឹកអកជាគេពូជវាពូជកជាគេពូជចឹងឲ្យតែគេឲ្យប្រយោជន៍តខ្លួនយកវាញាស់ក្បាលទៅកំណត់នឹងកំណត់អីបងប្អូនកំណត់ចង់មានប៉ុន្តែបាសនាជាកំណត់នឹងវាកំណត់ត្រូវមានណាបងប្អូនវាមានបាត់ហើយប៉ុន្តែកំណត់នឹងអាកំណត់ចង់មានហ្នឹងវាចំអាកំណត់អលីយយើងថាធ្វើជាតិឲ្យវារីកចម្រើនទាំងអស់គ្នាសិនចាំស៊ីតាមក្រោយអត់ទេអត់ទេហើយស្រុកយើងមិនធួរនិយាយណាសេរីភាពក្នុងការនិយាយមិនធួរម៉ានណារឿងទាំងអស់ខិតនៅក្នុងគេចងខ្សែទាំងអស់តែគ្នាហ្នឹងគេបលាយឲ្យយើងដើរនេះនេះថ្ងៃណាគេមិនពេញចិត្តគេក្រាស់យកមកវិញខ្ញុំនិយាយសពថ្ងៃហ្នឹងគេឲ្យនិយាយតែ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 ហ្នឹងដោយសារគេមើលទៅនិយាយទៅប្រជាប្រដ្ឋមិនទាន់ងើបបាក់បោទេបើថានិយាយទៅហ្នឹងប្រជាប្រដ្ឋស្ដាប់យល់ទាំងអស់គ្នាហ្នឹងគេក៏ពិតមាត់ខាន់និយាយយូរហើយប៉ុន្តែគេដឹងប្រជាប្រដ្ឋខ្មែរស្ដាប់យល់ទេអញ្ចឹងគេឲ្យវានិយាយសិនទៅបបាក់និយាយយកជីវិតទៅផ្សងដើម្បីនិយាយឲ្យប្រជាប្រដ្ឋស្ដាប់អូនឹកឃើញប្រជាប្រដ្ឋស្ដាប់ច្រើនណាស់មើលទៅបើយើងនិយាយអស់ពីពោះពីពងហើយជាប្រយោជន៍របស់គាត់ដល់ងាកទៅតាមផ្ទះមានយកតិចណាស់ស្ដាប់រួនគូទៅចំទឹកគូស្ដាប់ទៅអាអស់នឹងវាបានការអីហ៎និយាយបានប្រយោជន៍អីហ៎ខ្ញុំមើលមុខប្រជាប្រដ្ឋខ្មែរយូរយូរទៅខ្ញុំថាមុខនឹងមុខសំតកជាគេត្រូវ
វាមានហេតុរបស់វាណាគេបានបាត់ដីចរិតអញ្ចឹងបានបាត់ដីតែពេលណាខ្ញុំនិយាយអញ្ចឹងឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងចេះកែចរិតដើម្បីឲ្យមានការរីកចម្រើនវាមានអាអ្នកមកចាក់រុកជាពិសេសអាកង្កើទាំងវាចាក់ដើមនិយាយមុនអូអាខឹមវាស្នាវាទៀលតារៀកខ្មែរវានិយាយមុនចាប់ដើមអាខ្មែរភ្លឺនិយាយតាមក្រោយមែននោះអានោះទៀលតាខ្មែរងាប់បាត់អាអ្នកខំនិយាយដើម្បីឲ្យខ្មែរយល់ងាប់បាត់បានខ្ញុំថាខ្មែរមិនស្រួលទេណាបងប្អូនមិនស្រួលទេរឿងខ្លះជារឿងងាយងាយដែលយើងគិតថាវាសមតែគាត់អាចគិតឃើញតែខួរក្បាលហ្នឹងមិនដឹងជាខួរក្បាលអីបងប្អូនខ្វាក់ភ្នែកទេមិនអីបងប្អូនណាខ្វាក់ខួរទេរឿងខ្លះងាយងាយចូលឆ្នាំចិនគាត់អត់ធូបអត់រួចហើយបាត់ទ្វារផ្ទះទៅលេងកំពង់សោមមកវិញឆែកផ្ទះអស់មិនសំលុយសំលុយបានច្រើនធ្វើផ្ទះទៀតធ្វើផ្ទះរួចហើយអត់ធូបទៀតអត់ធូបទៀតរឿងងាយងាយសោះមិនក៏មកឆ្ងល់ថាហើយចុះឆ្នាំមុននេះបើធូបនេះវាជួយអញវាល្មិចវាបានតែឆេះទៀតបានអីក៏គិតឃើញចឹងអត់គិតឃើញអត់សំលុយបានធ្វើផ្ទះអត់ធូបទៀតដល់ថ្នាក់នឹងហើយបងប្អូនកម្ដៅចិត្តកម្ដៅចិត្តឲ្យសោះបើវាងឹតខួរយ៉ាងហ្នឹងទៅហើយណាបានអីក៏នឹកឆ្ងល់ថាតែបើអាធូបនឹងវាចេះជួយឆ្នាំទៅវាមិនធ្វើអញឆេះស្ទះទេអត់អត់មានបន្ទោសធូបនឹងអីតិចមិនសមលុយបានធ្វើស្ទះអត់ធូបទៀតនិយាយទៅប៉ះពាល់បន្តិចមិនស្រួលគេដាក់ចាប់ឯងដាក់គុកឯងទៀតហ្នឹងគេថាកុំឲ្យចូលតាមតាទៅក្នុងភ័យនោះខ្មែរក្រហមទេតែចូលក្នុងភ័យនោះខ្មែរក្រហមមានឱកាសមកចូលទីក្រុងព្រំពេញអាចាំមើលថាកុំចូលតាមគាត់អត់ព្រមទេជួយយោគាត់ជួយយោគាត់ទៅតាមគាត់ទៅងប់អស់២លានចេញមកវិញតាទៀតបានអីក៏ភ្ញាក់បន្តិចដែរលោកល្ងងខ្លះល្ងងគួរឲ្យខ្លាចទៅមកបងប្អូនណាខ្ញុំគិតយូរយូរបងប្អូនមានពេលខ្លះខ្ញុំអស់សង្ឃឹមណាខ្ញុំនឹកឃើញដល់ធម៌ព្រះពុទ្ធព្រះពុទ្ធលោកប្រាប់ថាម៉េចហេះរឿងវាល្មិចវាចង់ឲ្យកូនរឿងដែលត្រូវធ្វើណាគឺធ្វើឲ្យអស់លទ្ធភាពទៅរួចហើយលទ្ធផលចេញមកយ៉ាងម៉េចក៏ទទួលទៅកូនរឿងហ្នឹងវាអត់មានពីណាអាចមានកម្លាំងទៅលើធម្មជាតិបានទេធ្វើឲ្យអស់សមត្ថភាពទៅរួចហើយវាចេញមកយ៉ាងម៉េចគឺវាចង់ហើយខ្ញុំនឹកក្នុងចិត្តខ្ញុំថាពូជសាសន៍បើត្រូវបាត់ទៅយ៉ាងខ្ញុំមើលមើលថាត្រូវបាត់អស់សង្ឃឹមជាងគេដឹកអស់សង្ឃឹមពីណាគេបងប្អូនអស់សង្ឃឹមជាងគេណាគឺអស់សង្ឃឹមនឹងអាប្រមូលបានមកជា LDP ហើយនេះប្រមូលបានមកថាគ្រាន់បានណាយកមកជួយជាតិណាអា LDP ហ្នឹងក៏ប្រភ្លើម៉ែអាប្រភ្លើបានតែស្លូតទេល្អមិនទៅចេះកាច់មួយប៉ុនប្រភ្លើក៏មិនណយដល់ LDP ហ្នឹងប្រភ្លើអត់ចេះមើលខ្មាំងមើលសត្រូវអីទេបើលោតាពីណាទេសនាឲ្យតែមានចូលពាក LDP 3 4 5ម៉ាត់ហ្នឹងអត់មានមើលទេអូលោកនេះ LDP គ្រប់ត្រយកតែមួយថាខ្ញុំមើលសອບសອບទៅ
ហើយអា RDP នឹងដេកក៏មិនស្ទើរដែរមកឃុំមកឃុំណា2 300នាក់ដល់អ្នកធ្វើការ20នាក់បងប្អូនគិតពិចារណាបន្តិចមើលគាត់បានមកជា RDP ចាត់ទុកជាធនធានសម្រាប់ជួយជាតិទៅហើយមកដល់ RDP មកបន្លំដេកហើយដេកសូតតិចដេកប្រហែលជា95%អាចធ្វើ85%ដល់ងាកទៅមើលខ្មែរអាក្រៅសង្គមនោះមកកណោអាក្រៅសង្គមងាកទៅមើលអាគមត្រប៉ះដោយសារផលប្រយោជន៍ទៅខ្លួនអាកណោងាកទៅខាងប្រសងដែលទេសនាដើម្បីទៅលុយរកប្រយោជន៍ទៅខ្លួននោះកោពេញសង្គមខ្មែរងាកទៅអ្នកកាន់ការងារប្រទេសជាតិទៅនោះគឺថាធ្វើគ្រប់យ៉ាងទាំងអស់បបាក់ទាំងអាអ្នកសម្របសម្រួលទាំងវានឹងពាក់កាសម្ដងម្នាក់ទៅតាក់តតតតតតខ្ញុំមើលសពសពអូយកអីមិនលើសពី5រៀលទេកអីកអីវាអង្គុយណាហើយមានតែអាយផេតមួយមានកុំព្យូទ័រមួយផ្សាយតតតតតដល់ពេលចេញទៅក្រៅវិញចូលផ្ទះភ្លុកចេញពីផ្ទះហត់ចូលហានពីព្រោះអីពួក LDP វានៅគ្រប់កន្លែងពេកដល់ចឹងជាតាមថតបង្វាក់បង្វាក់វាចេះតែឃើញបែករឿងវាមកទៅនេះទៅគេដឹងវាមកទៅនោះគេដឹងដល់ចឹងវាភ័យខ្លាចស្មោលខ្លួនវាបងប្អូនចេញពីផ្ទះចូលឡានចេញពីឡានចូលផ្ទះឡានកញ្ចក់មួយនោះណាខ្ញុំថាកុំអើធ្វើវាទុកវាភ័យបានយូរបន្តិចបើយកវាទៅដាក់នៅក្នុងគុកត្មងណាបងប្អូនវាដឹងថាក្នុងគុករួចហើយវាលែងទៅភ័យហើយឥឡូវទុកវានៅខាងក្រៅសិនអូចេះតែវោកវាបោកវាឲ្យពួកយើងពួកអាសំដីថ្លៃស្អីដែលបញ្ជាក់ដោយការងារយើងមិនងាយនិយាយដោយសំដីទេប៉ុន្តែនៅក្រោយឆាកយើងធ្វើហ្មងដល់ថ្ងៃគប់ប្រោយអញ្ចឹងបានខ្ញុំថាឲ្យនិយាយទៅដើម្បីអីនិយាយទៅដើម្បីឲ្យធូរខ្លួនឯងធ្វើឲ្យគេឈឺចាប់អើឥឡូវឧទាហរណ៍បើគេឈឺចាប់ហើយតើឯងចំណាញ់អីមានចំណាញ់អីចំណាញ់គេរួមមកនោះគេចេះតែពាត់វាមកមានចំណាញ់អីបើនិយាយរកការគ្រប់គ្រងវាមាន LDP ណាស់តែគ្រប់គ្រងវានិយាយចំនិយាយបំផ្លើចំមកមានតែនិយាយឲ្យគេក្តៅចោតឲ្យគេក្តៅរួចហើយតើឯងបានអីបានគេប្រមូលលុយសម្រាប់ធ្វើកអឯងនោះបន្តិចទៀតទៅបន្តិចទៀតទៅបងប្អូនចាំបន្តិចទៀតទៅនិយាយតើចាស់អំពីសកម្មភាពដែលត្រូវធ្វើឲ្យតែរឿងតាក់ទងជាមួយនឹងសកម្មភាពដែលត្រូវធ្វើគឺយើងនិយាយតិចហ្មងប៉ុន្តែខើច្រើនប៉ុន្តែបើនិយាយជាការផ្ដោតទិន្នន័យអញ្ចឹងគឺយើងនិយាយច្រើនប៉ុន្តែបើស្អីដែលបញ្ជាក់ដោយសកម្មភាពថាហែងមិនរួចខ្លួននេះចាំមើលអញធ្វើអានឹងអត់បាច់និយាយឯនៅស្ងៀមរួចហើយប្រាក់វិញបងប្អូនមនុស្សល្អតែប្រកបវាដឹងទេហេតុអីពេលព្រោះមនុស្សអាក្រក់វានិយាយអាក្រក់ហ៎វានិយាយខុសពីចិត្តវាអញ្ចឹងយើងមនុស្សល្អតែនិយាយដូចវាអញ្ចឹងធ្វើដូចខុសពីចិត្តអញ្ចឹងយើងថាអូខំវិសាចេះខំវិសាចូលធ្វើអញ្ចឹងទៅពីព្រោះវាក៏និយាយចឹងដែរដល់យើងនិយាយចឹងដែរវាអត់ដឹងទេរួចហើយថតទាំងអស់សលេងវានឹងមកឲ្យខ្ញុំឲ្យឯងថាអាស្ដាប់យូរយូរទៅដល់តែមិនបាច់បាក់កាយទេវាអត់ដឹងទេអាខ្លួនវាភ័យចិត្តងាប់ចូលពីឡានចេញពីឡានទៅផ្ទះចូលផ្ទះឡានវាភ័យហ្មងវាភ័យឡានកញ្ចក់មួយនោះវាភ័យវាភ័យថាគេថតបោមពេញក៏គេថតបានទៅណា LDP រាយពេញប្រទេសបងប្អូនទៅនោះ4 5គ្រាប់ទៅនោះ4 10គ្រាប់ចឹងណាដោយអនុប្រធានបក LDP យើងមុននោះណាឥឡូវគេតាំងបង្កើតបកទៅគូ logo ឲ្យចំផ្ទះ LDP យើងទៀតគូ logo គណៈបកគេថ្មីដាក់រូបភ្នំអញ្ចឹងអាបង្កើតសាក់មើលទៅចឹងដឹងហើយខំវាសនាធ្វើមិនកើតទេឥតរំហើយអោវេទគេទៅកើតគណៈបកថ្មីថាអើទៅសាក់មើលទៅចឹងខ្មួយសាក់ទៅហើយដឹងទៅចឹងទៅងាប់ហើយនាំតំមតាធ្វើឲ្យប្រជាប្រដ្ឋទៅមានទឹកចិត្តគួចក្នុងការចូលរួមរហូតដល់ចូលរួមលុយបងប្អូនមិនមែនជារឿងស្រួលទេណាបងប្អូនមិនមែនជារឿងស្រួលទេ
វាដល់ទៅប្រមុខរបស់វានឹងលះបង់ជាងគេរហូតដល់ប៉ះទឹកចិត្តរបស់អ្នកចូលរួមណារហូតដល់ស្រក់ទឹកភ្នែកចាំបានវាអាចចូលលុយបានលុយងាយទេហើយចុះទឹកចិត្តប្រហែលវានឹងទៅធ្វើម៉េចឲ្យមនុស្សចូលរួមគួចរហូតដល់ចូលលុយទៅមិនរួចទេខ្ញុំមើលឃើញកាលាងាប់មុនហ្មងសរុបមកវិញអ្វីដែលខ្ញុំចង់ណាបងប្អូនអ្វីដែលខ្ញុំចង់ជាងគេបំផុតគឺខ្ញុំចង់ឲ្យប្រជាប្រដ្ឋចេះគិតបងប្អូនចេះគិតតាំងពីខ្ញុំចេញពីគណៈបក្សសង្គមទីចំណុចនឹងគឺចំណុចចាប់ផ្ដើមនៃការអភិវឌ្ឍសង្គមខ្ញុំថាឲ្យទៅនិយាយថានេះប្រជាធិបតេយ្យអនុអត់ប្រជាធិបតេយ្យហើយទៅនិយាយមិនខ្មិចនៅពេលដែលប្រជាប្រដ្ឋទៅប្រជាធិបតេយ្យមិនខ្មិចក៏អត់ស្គាល់ផងហ្នឹងអូលោកនេះលោកប្រជាធិបតេយ្យលោកនោះមិនប្រជាធិបតេយ្យទេសំនឹងទីចូលចិត្តអាចឹងអ្នកប្រជាធិបតេយ្យគេចេញអ្នកប្រជាធិបតេយ្យអនុមិនប្រជាធិបតេយ្យខ្ញុំថានិយាយចឹងកើតទេកើតទេប្រជាប្រដ្ឋអត់ស្គាល់ទេអភិធិបតេយ្យមិនបង្រៀនប្រជាប្រដ្ឋឲ្យយល់ពីប្រជាធិបតេយ្យអាកំណត់ផ្ដាល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាប្រដ្ឋហ្នឹងអានឹងជាទស្សនៈមុតស្រួចតាំងពីខ្ញុំនៅគណៈបក្សសន្តិភាពបងប្អូនខ្ញុំថាបើប្រជាប្រដ្ឋខ្មែរនៅតែភ្លើទេបងប្អូនណាយួនយកដៃបាត់ខ្ញុំតែនីយួនយកដៃបាត់អត់មានអាណាជួយបានទេបងប្អូនអត់មានអាអិនណាមកជួយបានទេបើរាជខ្មែរនៅតែភ្លើបងប្អូនឃើញតាមយ៉ាងស៊ីដែរមានបាក់ក៏យើងឈ្នះឆ្នោតអត់បាក់ក៏យើងឈ្នះឆ្នោតអាឡូវអត់ទៅបោះឆ្នោតឈ្នះឯងទៀតដេកផ្ទះឈ្នះឯងទៀតប៉ុណ្ណឹងហើយប្រជាប្រដ្ឋខ្មែរនៅមិនដឹងឥឡូវគាត់និយាយថាម៉េចទេមុនដំបូង3ថ្ងៃទៀតគណៈបកសង្គ្រោះជាតិត្រូវគេលាយគាត់ថាគាត់ហ៊ានធានាសឹងប្រើពាក្យដាក់ក្បាលគាត់ហ៊ានធានាគណៈបកសង្គ្រោះជាតិមិនអាចគេរំលាយបានជាដាច់ខាត3ថ្ងៃក្រោយរំលាយផឹងរំលាយបាច់គាត់ថាចាំមើលមុនឆ្នាំ2018អឺមុនឆ្នាំ2017មុនបំណាច់ឆ្នាំ2017សង្គ្រោះជាតិនឹងកើតវិញឥឡូវ2018គាត់ដល់ពេល2018គាត់ថាដើមឆ្នាំ2018គណៈបកសង្គ្រោះជាតិនឹងកើតវិញឥឡូវបន្តមកទៀតគាត់និយាយថាបងប្អូនគណៈបកសង្គ្រោះជាតិនឹងកើតហើយចូលរួមបោះឆ្នោតនៅឆ្នាំ2018ឲ្យបានឲ្យខាងតែបានដឹងតាពីបង្កើតបានរួចហើយចូលរួមបោះឆ្នោតនៅឆ្នាំ2018ជាដាច់ខាតពេលព្រោះអន្តរជាតិគេគ្រប់គ្រងយើងប៉ុណ្ណេះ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 ម្សិលមិញកសែតចេញមកខ្លីខ្លីអីថ្មីថ្មីមិនហ្នឹងកសែតចេញមកគេថាម៉េចទេលោកសំរៀងស៊ីអំពីលនាវឲ្យមានការចរចាហើយក្នុងការចរចាលោកប្រធានសំរៀងស៊ីនឹងធ្វើសម្បទានស្អីក៏បានដែរស្អីក៏បានដែរខ្ញុំថាឥឡូវបើគេសុំប្រពន្ធលោកឯងព្រមអត់ពួកស្អីក៏បានដែរហាសម្បទានដាក់ប្រពន្ធឲ្យតែគេបានអត់ហើយចុះវាថោកអីក៏ថោកយ៉ាងហ្នឹងមុនដំបូងសុទ្ធតែអន្តរជាតិនោះគៀបសកត់ណាស់ដល់ពេលឥឡូវសុំគេចរចាហើយគាត់នឹងធ្វើសម្បទានស្អីក៏តែបានដែរឲ្យតែបានការចរចាហើយចុះអាអ្នកគ្រប់ត្រនឹងឯងនិយាយអញ្ចឹងឲ្យវាភ្លឺស្វាងស្ដាប់ឮខ្ញុំជឿខ្ញុំទៀតនោះជឿខ្ញុំទៀតណាខ្ញុំឆ្ងល់ហ្មងវាប្រដ្ឋខ្មែរហើយចុះសុំទាំងស៊ីបោកយ៉ាងហ្នឹងហេតុអីបានគាត់ល្ងងយ៉ាងហ្នឹងបងប្អូនដល់ពេលឃើញប្រជាប្រដ្ឋខ្មែរដែលអត់មានបដិទានអ្នកបែបហ្នឹងណាបងប្អូនខ្ញុំនឹកក្នុងចិត្តថាប្រទេសមួយហ្នឹងត្រូវបាត់បងប្អូនពួកប្រជាប្រដ្ឋខ្មែរអត់ចេះស្រោចទឹកដាក់ជីដើម្បីឲ្យអំពើល្អរីកលូតលាស់ផងគាត់អត់បដិទានអ្នកយើងលះបង់ច្រើនណាបងប្អូនណាជាពិសេសគឺចលនាស្នូលរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកយើងបងប្អូនខ្ញុំថាមាននៅគណៈបកយើងតែមើលកោចបយើង74និង76និង74ទាំង 74% ជាយុវជនឈរឈ្មោះបោះឆ្នោតគណៈបកយើង 74% យ៉ាងតិចបំផុត 74%
ាយុវជនយុវជនស្នូលរបស់យើងបងប្អូនសត្វតាជាមនុស្សដែលលះបង់ផលប្រយោជន៍ទៅខ្លួនដើម្បីបម្រើជាតិមាតុភូមិប៉ុន្តែងាកទៅប្រជាប្រដ្ឋខ្មែរអត់អោបអោសាទរទឹកចិត្តរបស់ពួកវាទេអត់មានបដិធានអ្នកតើពួកវាណាមានការលះបង់បន្តទៅទៀតមានទឹកចិត្តលះបង់បន្តទៅទៀតបងប្អូនសូមអ៊ីស្រាអែលបងប្អូនពេលដែលវាចេញទៅច្បាំងវាសិតតែស្ម័គ្រក្លាប់ដើម្បីការពារមាតុភូមិរបស់វាទឹកចិត្តរបស់វាពុះកញ្ជ្រោលនៅពេលដែលប្រជាប្រដ្ឋអ៊ីស្រាអែលអោបអោសាទរមានអ្នកគាត់មានបដិធានអ្នកជាមួយនឹងសេចក្តីល្អរបស់ទ័ពអ៊ីស្រាអែលយុវជនរបស់យើងបងប្អូនសត្វតអ្នកលះបង់ផលប្រយោជន៍ទៅខ្លួនដើម្បីបម្រើជាតិមាតុភូមិងាកមកប្រជាប្រដ្ឋខ្មែរវិញអូឯងធ្វើអាធ្វើបងប្អូនពិចារណាមើលបើគាត់ដឹងនៅតែផ្អែកលើផលប្រយោជន៍ទៅខ្លួនគាត់មិនអាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាតតៃអស់មួយជីវិតបងប្អូនទោះតែគាត់លែងផលប្រយោជន៍ទៅខ្លួននឹងចោលឲ្យគាត់ដឹងថាប្រទេសនេះជាប្រទេសរបស់ពួកយើងទាំងអស់គ្នាយើងមានកាតព្វកិច្ចក្នុងការចូលរួមធ្វើឲ្យសង្គមជាតិរបស់យើងរីកចម្រើនពេលណាគាត់លែងមកដល់កម្រិតហ្នឹងគាត់ស្ដាប់មើលគ្រប់គណៈបកតើគណៈបកណាជាអ្នកងំអាចដើម្បីធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ផលប្រយោជន៍រួមរបស់ប្រជាប្រដ្ឋទាំងអស់គ្នាអញ្ចឹងបានខ្ញុំក៏លែងមើលគោលនយោបាយរបស់គណៈបកមួយមួយបងប្អូនអាខ្លះគេថាចាស់ជរាទៅបានប៉ុណ្ណេះចាស់ជរាទៅបានប៉ុណ្ណេះអាខ្លះគេជួយខាងកូនសិស្សអាខ្លះគេជួយខាងសិស្សសាលាមានអាគណៈបកមួយនោះគេជួយខាងមនុស្សមានផ្ទៃពោះកើតកូនគេឲ្យបាន50ម៉ឺនរៀលចឹងយ៉ាងបងប្អូនណាខ្ញុំគ្រាន់តែមើលគោលនយោបាយខ្ញុំដឹងទឹកចិត្តអ្នកសរសេរហ្មងខ្ញុំថានេះចង់បានសិលឹកឆ្នោតគេបង្កើតគោលនយោបាយតាក់ចិត្តប្រជាប្រដ្ឋចំណាយសម្ព័ន្ធវិញខ្ញុំថាអត់មានគោលនយោបាយតាក់ទឹកចិត្តប្រជាប្រដ្ឋទេទីនេះមិនមែនជាទីដើម្បីរកផលប្រយោជន៍ផ្ទាល់ខ្លួនរបស់អ្នកនយោបាយឡើយទីនេះគឺជាកន្លែងរបស់ពួកយើងទាំងអស់គ្នាជាម្ចាស់ប្រទេសដែលបាត់បង់អំណាចមកចូលរួមគ្នាដើម្បីធ្វើយកអំណាចរបស់ពួកយើងវិញតើតាបងប្អូនដឹងថានេះជាកន្លែងមួយដែលប្រជាពលរដ្ឋអាចអនុវត្តសិទ្ធិនិងអំណាចជាម្ចាស់អនុវត្តកាតព្វកិច្ចជាម្ចាស់នៅពេលដែលយើងបាត់បង់អំណាចយើងចូលរួមគ្នាដើម្បីយកអំណាចរបស់ពួកយើងវិញពេលនោះណាតើបងប្អូនស្គាល់ដំណើររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាតតៃទាំងអស់តាមដែរបងវាបងប្អូនស្គាល់ថាអូអញ្ចឹងតើបានវាចូលលុយអញ្ចឹងតើបានគេមិនឲ្យលុយសោះវានាំគ្នាលើកស្លាកពីព្រោះគណៈបកនឹងជាគណៈបករបស់យើងទាំងអស់គ្នាយើងបាត់បង់អំណាចរួចហើយយើងចង់បានអំណាចមកវិញប៉ុន្តែបើបងប្អូនស្ទិចនៅតែថាឃើញនយោបាយចង់បានផលប្រយោជន៍ទៅខ្លួនបងប្អូននឹងមិនស្គាល់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអស់មួយជីវិតខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងនេះខ្ញុំសូមបញ្ជាក់សមគុណសូមអឡូសូមអរគុណលោកគ្រូដែលមានអារម្មណ៍ដំបូងហើយហើយជាកិច្ចបន្តទៅទៀតនេះអឺជាអារម្មណ៍របស់បងប្អូនដែលចង់មានអារម្មណ៍ឡើងមកបញ្ចេញយោបល់អីឬក៏ចង់សាកសួរទៅដល់លោកវិក្មិនបងប្អូនអាចមកក្រោយអឺអាត្មានេះបានហើយយើងរយៈកាលនៃការនិយាយហ្នឹងអឺ2ហាមប៉ពាល់ដល់ព្រះមហាក្សត្រទី2យើងនិយាយឲ្យមានលក្ខណៈសិលធម៌ហើយពិសេសអាត្មាចង់បានបងប្អូនដែលទើបនឹងយល់ថ្មីថ្មីនៅក្នុងចលនា LDP របស់យើងអញ្ចឹងបងប្អូនដែលនិយាយ
មានចំណាប់អារម្មណ៍សូមជើញសូមខ្ញុំប្រាប់ឈ្មោះផងហើយទីកន្លែងបងអឡូសូមគោរពព្រះអង្គនិងបងប្អូនរួមនៅទីនេះបាទមិនដែលបានកាន់មីក្រូដោយរៀងញោបាទកាលពីមុនខ្ញុំយល់សម្ព័ន្ធខ្ញុំអត់ដែលមានចូលគណៈបកណាទេសំណាងណាដែលកាត់គណៈបកជួងទៅខ្ញុំមានគណៈបកមួយគេដែរក្នុងជីវិតសំអយបំផុតខ្ញុំកាលមុនជាមនុស្សលងងខ្លៅបំផុតបានស្ដាប់បងជាញយញយខ្ញុំខ្លៅជាមនុស្សដូចថាមិនអួតទេមិនអោចាញ់អ្នកប្រាជ្ញាណាខាងនយោបាយបងណាខ្ញុំដាក់លាសនាមខ្ញុំអ្នកលេងជើងមួយជួយអ្នកជើងពីរបាទខ្ញុំបងមកព្រៃវែងនឹងញាប់ដែរបងតែមករួចដូចថាអត់សំណាងឬមួយក៏អត់បុណ្យអត់អីមិនដឹងទេណាទៅថ្ងៃនេះបាទបានបំផលគាត់មកតាមផ្លូវគាត់ជួយជាកោចលខារបើអីចឹងមានកម្លាំងឡើងនិយាយបាទអញ្ចឹងកុំឲ្យរំខានដល់បងបងប្អូនខាងក្រោយគាត់មានមតិអីចឹងឲ្យគាត់បាទបាទឡើងមកម្ដងចុះបាទបើគ្មានខ្ញុំសុំបន្តបន្តិចទៀតបាទបាទយើងកើតជាមនុស្សណាបងណាបងប្អូនទាំងអស់ធ្វើមិនស្លាប់ទៅកុំឲ្យថោកជាងឆ្កែណាបងណាឆ្កែក៏លក់បានគេថ្លឹងគីឡូលក់បានហើយយើងដូចបងបងបងស្នាគាត់ថាមនុស្សកើតជាមនុស្សច្រាស់សាច់គេអស់រាប់រយរាប់លានរំបាធំបានប៉ុណ្ណឹងបាទហើយណែអត់មានយកយកខ្លួនប្រានទៅបាទបោជាជីវិតដូចយើងដើម្បីចិត្តមេត្តាភូមិអីចឹងបាទចំពោះខ្ញុំមួយបាទបងបងស្នាគាត់ថាគាត់បោស្លាប់គាត់មួយជួយមកប្រទេសបានគាត់សុខចិត្តស្លាប់ហើយខ្ញុំក៏ចឹងដែរបើស្លាប់ខ្ញុំមួយជួយមកឃុំថ្មីខ្ញុំបានខ្ញុំក៏សុខចិត្តស្លាប់ដូចគ្នាបាទបាទចឹងខ្ញុំអស់របស់បងបាទបាទបាទអរគុណបងមកទៀតបាទខ្ញុំបាទឈ្មោះសំណាងមកពីរាជធានីភ្នំពេញខ្ញុំមកទីនេះខ្ញុំពងយូរហើយបងប្អូនខ្ញុំជំរាបបងសួរបងប្អូនទាំងអស់ជាពិសេសលោកពូខ្ញុំមកទីនេះខ្ញុំមានពាក្យអីនិយាយទេព្រោះលោកពូគាត់បាននិយាយអស់ហើយតែខ្ញុំចង់និយាយរឿងមួយខ្ញុំជាកូនខ្មែរម្នាក់ប៉ុន្តែមិនមែនសុទ្ធទេខ្ញុំបីសាចិនយួនខ្មែរចិនយួនខ្មែរប៉ុន្តែហេតុអ្វីខ្ញុំចូលរួមក្នុងចលនានេះសំណួរខ្ញុំដាក់សំណួរមួយនឹងឲ្យបងប្អូនប្រជាពលរដ្ឋគិតមើលហេតុអ្វីខ្ញុំចូលរួមក្នុងចលនាមួយនេះពីព្រោះអ្វីពីព្រោះខ្ញុំយល់ថាសម្ព័ន្ធប្រជាធិបតេយ្យមិនមែនត្រឹមបេះដូងចែករំលែកទេបេះដូងនៃការផ្ដល់ឲ្យអញ្ចឹងនេះលើកទី1និយាយការនិយាយរបស់ខ្ញុំហើយមួយទៀតខ្ញុំសូមសំណូមពរទៅដល់បងប្អូនណាជាតែអ្នកចូលរួមមេត្តាស្វែងយល់ពីពូនៅមេរៀនជីវិតរបស់គាត់ឲ្យបានច្រើនជាជាងយើងតាមដានរឿងនយោបាយរបស់គាត់ពេលបើកាលណាយើងស្វែងយល់ពីមេរៀនជីវិតរបស់គាត់ឲ្យបានច្រើនពួកយើងនឹងយល់អំពីចម្រូវចិត្តរបស់គាត់នៅពេលដែលយើងយល់ពីចម្រូវចិត្តរបស់គាត់យើងចេះរៀបចំជីវិតរបស់យើងឲ្យអាចធ្វើឲ្យសង្គមគ្រួសារលីពីរីកចម្រើន
ជាងដែលយើងស្វែងយល់រឿងនយោបាយអញ្ចឹងមេរៀនជីវិតរបស់គាត់សំខាន់ណាស់បងប្អូនគួរតែតាមដានបានច្រើនបំផុតសម្រាប់មេរៀនជីវិតរបស់គាត់បើយើងអត់តាមដានដល់ហ្នឹងទេធ្វើម៉េចយើងយល់អំពីទឹកចិត្តរបស់ប្រមុខរបស់យើងគឺអត់យល់ដាច់ខាតអ្នកខ្លះមកក្នុងចលនានេះក្នុងការគាត់ដឹងថា LDP ល្អប៉ុន្តែអត់ដឹងថាល្អមិនផលហ្នឹងពីព្រោះអីក៏អត់បានទៅតាមដានមេរៀនជីវិតរបស់លោកពូបើគាត់តាមដានដឹងថាអូមេរៀនជីវិតនេះមិនមែនធម្មតាទេស្វែងរកគាត់មានទេបងប្អូនកាលណាបងប្អូនយល់ហើយបងប្អូនដឹងថាទឹកចិត្តពូប្រប៉ុន្មានហើយអញ្ចឹងពេលនោះពេលបងប្អូនយល់បងប្អូនចេះធ្វើសកម្មភាពក្នុងការងាររស់នៅរបស់បងប្អូនដោយស្វ័យប្រវត្តិសូមអរគុណបាទមិនបានទេបងអឺអាឡូជំរាបសួរលោកពូប្រមុខបាក់ហើយនិងបងប្អូន LP ទាំងអស់គ្នាខ្ញុំបាទឈ្មោះស្រីសំណាងខ្ញុំនៅខាងស្រុកកំពង់ត្បែកខេត្តព្រៃវែងហើយខ្ញុំគឺជាគ្រូបង្រៀនម្នាក់បាទខ្ញុំសូមនិយាយប្រវត្តិអំពីការដែលខ្ញុំចាប់អារម្មណ៍ហើយនិងខ្ញុំយល់ LP ខ្ញុំយល់ LP គឺអ្នកទាំងអស់គ្នាដឹងតែយល់ដោយសារអីដល់គឺខ្ញុំយល់ដោយសារផ្លាកខ្ញុំឃើញក្នុងផ្លាកគណៈបកទាំងអស់អត់តែមានផ្លាកគណៈបកណាទៅសេវេបសាយទៅសេនៅក្នុង YouTube ឬក៏ប្រាប់ពីវិទ្យុឬក៏អីនោះទេអញ្ចឹងនៅពេលដែលខ្ញុំឃើញផ្លាកភ្លាមខ្ញុំចាប់អារម្មណ៍ភ្លាមខ្ញុំថាគណៈបកហ្នឹងហេតុអីបានជាដាក់មានវេបសាយមានទូមានលេខទូរស័ព្ទមានអីអញ្ចឹងអញ្ចឹងខ្ញុំគិតថាគណៈបកហ្នឹងពិតជាមានស្អីមួយចង់ឲ្យយើងចូលទៅតាមដានចូលទៅស្រាវជ្រាវដើម្បីដឹងថាគណៈបកនឹងគឺមានស្អីសំខាន់ឲ្យយើងគ្រប់គ្នាតទៅទៀតអញ្ចឹងខ្ញុំធ្លាប់មើលគណៈបកប្រជាជនខ្ញុំធ្លាប់មើលគណៈបកសង្គ្រោះជាតិខ្ញុំធ្លាប់មើលគណៈបកហ៊ុនសែនបាច់តើអ្នកទាំងអស់គ្នាដែលឃើញក្នុងសង្កេតឃើញផ្លាករបស់គណៈបកនឹងមានវេបសាយឲ្យទៅស្រាវជ្រាវនៅក្នុងអ៊ីនធឺណិតនៅក្នុង YouTube ដែរឬទេអ្នកទាំងអស់គ្នាមានឃើញទេអញ្ចឹងអត់មានទេអញ្ចឹងបើសិនជាហើយអញ្ចឹងហើយបានខ្ញុំឆ្ងល់ថាហេតុអីបានជាបកនឹងខុសគេអញ្ចឹងចំណាប់អារម្មណ៍ខ្ញុំមុនដំបូងតាំងពីខ្ញុំអត់តន់ឃើញសកម្មភាពរបស់ LP នោះក្រោយមកខ្ញុំទៅរៀននៅភ្នំពេញខ្ញុំជាប់គ្រូបង្រៀននៅភ្នំពេញអញ្ចឹងខ្ញុំជួបមិត្តភ័ក្តិខ្ញុំម្នាក់ដែលគាត់ជាគ្រូគណិតវិទ្យានៅភ្នំពេញដែរគាត់មកវិបត្តិដបងហើយខ្ញុំដេកនៅក្នុង4នាក់អញ្ចឹងកាលនោះខ្ញុំអត់តន់ថាស្គាល់ LP នឹងជាស្អីទេឆ្នាំ2017ហើយណាអញ្ចឹងខ្ញុំនៅជាមួយគាត់នេះខ្ញុំដេកទៅគាត់ចេះតែបើកសំឡេងពូស្ដាប់ហើយដល់ពេលស្ដាប់ទៅជួនកាលគាត់ដេកលក់ចោលនៅតែសំឡេងទៀតខ្ញុំទៅដាក់គាត់ឲ្យបាត់ដល់ហើយក្រោយមកគាត់ធ្វើចឹងរហូតពី4 5ថ្ងៃ4ដោយថារាប់សប្ដាហ៍ប៉ុន្តែហើយខ្ញុំឆ្ងល់ថាហេចុះសំឡេងស្អីមិនក៏បើកទៅចេះទុកចោលអញ្ចឹងដល់ហើយគាត់ប្រាប់ថាពីគណៈបកសម្ព័ន្ធដើម្បីជាថតតៃអញ្ចឹងហើយខ្ញុំគឺជាមនុស្សមួយដែលខ្ញុំចូលចិត្តការគិតនិងការពិចារណាណាពីព្រោះខ្ញុំធ្លាប់រៀនតាំងពីថ្នាក់ទី8ទី9ទី10ទី11មេរៀនទស្សនវិជ្ជាគឺមានគំនិត2ទី1គឺគំនិតត្រេះរិះពិចារណាហើយទី2គឺគំនិតអធ្យាស្រ័យអញ្ចឹងនៅពេលដែលយើងធ្វើស្អីមួយយើងត្រូវតែចេះឆ្ងល់ចេះប្រើខួរក្បាលរបស់យើងហ่าហេតុអីបានជារឿងនឹងវាអញ្ចឹងហេតុអីបានជាគាត់ស្ដាប់តែអញ្ចឹងហើយគាត់នេះអញ្ចឹងអញ្ចឹងខ្ញុំក៏បានចូលមើលនៅក្នុង YouTube តាមស្ដាប់គំនិតពូទៅពេលនោះខ្ញុំគាត់ថាចូលល្អជាគំនិតមួយដែលគិតតាំងពីដើមមកខ្ញុំគិតថាខ្ញុំត្រូវការមនុស្សម្នាក់ដែលមានគំនិតអញ្ចឹងយកទៅផ្សព្វផ្សាយជួយប្រជាពលរដ្ឋខ្ញុំអញ្ចឹងតាំងពីពូនិយាយតាំងពីមេរៀនជីវិតតាំងពីប្រធរតាំងពីនយោបាយប្រជាធិបតេយ្យហ្នឹងហើយខ្ញុំសូមនិយាយមួយម៉ាត់ពាក្យថាបតៃជាទូទៅប្រជាពលរដ្ឋភាកច្រើនណាអត់យល់ថាប្រជាធិបតេយ្យនឹងស្អីកាលពីសម័យប៉ុលពត
ដោយសារតែប្រជាធិបតេយ្យកម្ពុជាប្រជាធិបតេយ្យគឺសម្លាប់ប្រជាពលរដ្ឋអស់ជាង2លានអ្នកដោយឯកសារចាស់គឺសេជាង3លានអ្នកណាប៉ុន្តែដោយសារការស្រាវជ្រាវរបស់សាលាក្តីខ្មែរក្រហមថាជាង2លានអ្នកអេអញ្ចឹងយើងមើលពីប្រជាធិបតេយ្យមានន័យថាម៉េចសម្រាប់ខ្ញុំថាប្រជាធិបតេយ្យគឺតម្លៃរបស់ប្រជាពលរដ្ឋនឹងត្រូវបានគេលើកស្ទួយតម្លៃរបស់ប្រជាពលរដ្ឋនឹងទៅកន្លែងណាក៏ដោយត្រូវបានគេស្វាគមន៍ដល់ពេលឥឡូវនេះវាប្រជាធិបតេយ្យអត់អ្នកទាំងអស់គ្នាគិតមើលវាអ្នកធំធិបតេយ្យពីចិត្តពីទេគឺសម្ដេចធិបតេយ្យហ្មងព្រោះសម្ដេចនិយាយស្អីគេធ្វើតាមអញ្ចឹងពាក្យថាប្រជាធិបតេយ្យមួយម៉ាត់ហ្នឹងគឺប្រជាពលរដ្ឋយើងហ្នឹងគឺមានតម្លៃយើងមើលប្រទេសជប៉ុនជួនជាតិជប៉ុនមកខ្មែរមួយមានតម្លៃអត់គឺមានតម្លៃណាគេមកធ្វើសាលាយើងនឹងទៅទទួលគេអបអរសាទរគេយើងមើលប្រទេសជនជាតិកូរ៉េមកមួយមកស្រុកខ្មែរមានតម្លៃអត់យើងមើលជនជាតិអង់គ្លេសគេមានតម្លៃអត់អញ្ចឹងពាក្យថាប្រជាធិបតេយ្យតាមការយល់ឃើញរបស់ខ្ញុំគឺកសាងឲ្យប្រជាពលរដ្ឋនឹងមានតម្លៃនៅលើឆាកអន្តរជាតិកុំឲ្យវាអន់ជាងគេកុំឲ្យវាថោកទាបជាងគេអានឹងឲ្យអត្តន័យនៃប្រជាធិបតេយ្យហើយអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋនឹងមានតម្លៃតើត្រូវប្រកបឲ្យយ៉ាងម៉េចទី1គឺចំណេះដឹងប្រជាពលរដ្ឋតើមានចំណេះដឹងបានមានតម្លៃកើតបើអត់ចំណេះដឹងមានតម្លៃកើតអត់ទី1គឺតម្លៃគឺខាងចំណេះដឹងចេះវិភាគចេះពិចារណាមានហេតុផលទី2គឺជីវភាពទូទាហើយចុះឥឡូវប្រជាពលរដ្ឋខ្មែរយើងតើមានប្រមាណអ្នកដែលមានជីវភាពទូទាទៅធ្វើការនៅគេបើសិនជាតាមស្រុកតាមភូមិយើងមើលទៅមុខខ្វះវីតាមីនគ្មានអាហារហូបចុកគ្រប់គ្រាន់នឹងហើយខ្ញុំថាមិនមែនប្រជាធិបតេយ្យទេប្រជាធិបតេយ្យគឺប្រជាពលរដ្ឋនឹងជាធំតែម្ដងគឺប្រជាពលរដ្ឋនឹងគាត់មានតម្លៃខ្ញុំអរនិយមនៃជាធិបតីគឺអញ្ចឹងហើយយើងមើលនៅពេលដែលយើងទៅមានរឿងអីមួយជាពិសេសទៅតុលាការទៅអីបើសិនជាយើងធ្វើខុសហើយតើតុលាការនឹងគេរើយុត្តិធម៌យើងយ៉ាងម៉េចអ៊ំមកថាបើយើងខុសឲ្យដឹងថាខុសមែនបើសិនជាយើងត្រូវឲ្យដឹងថាត្រូវមែនប៉ុន្តែអ្នកខ្លះត្រូវហើយនឹងត្រូវទៅអស់លុយដើម្បីទិញអាភិបត្រូវនឹងមកទីតហើយបើជាបរំត្រូវបានគេស៊ីត្រូវបានគេកាប់កេងទៅកន្លែងណាក៏តោដែរតែគេដែរអានឹងហេតុប្រជាធិបតេយ្យអត់អញ្ចឹងប្រជាធិបតេយ្យសម្រាប់ខ្ញុំនិយមន័យរបស់ខ្ញុំប្រជាធិបតេយ្យគឺប្រជាពលរដ្ឋមានតម្លៃហើយខ្ញុំសូមប្រតិកម្មមួយដែលបណ្ដាញសង្គមឬក៏អ្នកផ្សេងទៀតតែងតែចោទ LDP ថាទី1បង្រៀនកូននឹងមិនឲ្យដឹងគុណឪពុកម្ដាយទី2បង្រៀនចង់បបាត់សាសនាពុទ្ធទី3បង្រៀនឲ្យប្រជាពលរដ្ឋនឹងយ៉ាងម៉េចចេះជេរចេះអីគ្នាអញ្ចឹងខ្ញុំសូមបដិសេធទាំងស្រុងគឺវាផ្ទុយខ្ញុំជាអ្នកយល់ LDP មិនប៉ុន្តែនៅពេលដែលខ្ញុំយល់ LDP ខ្ញុំកាន់តែស្រឡាញ់គ្រូសាស្ត្ររបស់ខ្ញុំច្រើនជាងមុនទ្វេដងហើយខ្ញុំស្រឡាញ់ដោយការយល់ដឹងខ្ញុំយល់ LDP ខ្ញុំកាន់តែស្រឡាញ់ប្រទេសជាតិរបស់ខ្ញុំខ្ញុំយល់ LDP ខ្ញុំកាន់តែមើលទៅឃើញអាណិតកូនសិស្សកូនឯងរបស់ខ្ញុំដែលគ្នាមករៀនពេកខ្លះក្រខោអាវមើលទៅអាខ្លះសិតតែក្អែលអាខ្លះអីខ្ញុំចេះអាណិតប្រទេសជាតិរបស់ខ្ញុំណាខ្ញុំយល់ LDP ខ្ញុំដឹងពីមេរៀនដ៏មានតម្លៃរបស់ប្រពន្ធសាសនាដោយសារតពូកុំអីកាលមុនខ្ញុំជឿតាមគេខ្ញុំអត់ចេះគិតអីទេក៏ខ្ញុំគិតថាដូចអ្នកទាំងអស់គ្នាឬក៏ដូចអ្នកដែលមិនដាច់យល់ចឹងគិតតែធ្វើចង់បានបុណ្យចង់បាននេះប៉ុន្តែយើងអត់យល់យើងធ្វើដល់អត់យល់តែយើងមានប្រយោជន៍អីយើងធ្វើដល់អត់យល់ទេអញ្ចឹងដោយសារតែទុកឲ្យកាសឲ្យអ្នកខាងក្រោយទៀតអញ្ចឹងខ្ញុំគាត់តែចង់និយាយថាការធ្វើរបស់គណៈបកសម្ព័ន្ធដើម្បីជាតបតៃនេះគឺពិតជាប្រជាធិបតេយ្យមែនហេតុអីពីព្រោះពូរងថ្ងៃកំពុងតែសាព្រោះឲ្យ
អ្នកដែលចូលរួមឬក៏អ្នកស្ដាប់ឬក៏ប្រជាពលរដ្ឋយើងនឹងមានចំណេះដឹងអានឹងហើយធ្វើឲ្យយើងមានអំណាចកាលណាយើងមានចំណេះដឹងយើងទៅណាយើងខ្លាចគេទេយើងខុសយើងហ៊ាននិយាយយើងហ៊ានថាហើយទី2យើងធ្វើម៉េចនៅពេលដែលយើងមានចំណេះដឹងយើងចូលរួមយើងកសាងជាតិទាំងអស់គ្នាដើម្បីឲ្យយើងនឹងមានមុខមានមាត់មានជីវភាពធូរធារកុំឲ្យយើងទៅធ្វើការងារនៅគេដោយរាល់ថ្ងៃយើងឃើញគេធ្វើបាបផងអីផងគេមើលងាយផងគេស្អីសពបែបយ៉ាងអានឹងមិនមែនជាប្រជាធិបតេយ្យទេរាល់ថ្ងៃនេះខ្ញុំឲ្យស្រុកខ្មែរនេះមានតែខាសួរស្រុកខ្មែរជាធិបតេយ្យអត់ខ្ញុំថាមិនមែនជាធិបតេយ្យទេគឺសម្ដេចធិបតេយ្យឬក៏មន្ត្រីធិបតេយ្យមិនមែនប្រជាធិបតេយ្យទេបាទសូមអរគុណហើយមានបងប្អូនណាមកទីនេះជួយចាប់អារម្មណ៍ខ្លីៗតិចទៅព្រោះថ្ងៃហើយបាទជាដំបូងខ្ញុំបាទឈ្មោះពេញឆានមកពីស្វាយរៀងជាដំបូងសូមកាត់ថ្លៃមកគុំដល់បដិជនគ្រប់អង្គដែលគង់ជាវត្តមាននៅទីនេះហើយក៏សូមគោរពដល់លោកពូជាទីគោរពនិងក៏សូមជម្រាបសួរដល់បងប្អូនដែលមានវត្តមាននៅទីនេះជាទីរាប់អានខ្ញុំបាទមានចំណាប់អារម្មណ៍បន្តិចទេតាក់ទងទៅនឹងការពង្រីកកម្រិតថ្មីថ្មីដែលខ្ញុំធ្វើថ្មីថ្មីហ្នឹងខ្ញុំនឹកឃើញដល់កិច្ចមួយដែលលោកពូគាត់និយាយមកកាន់ពួកយើងអំពីរបៀបនៃការពង្រីកកម្រិតជាក់ស្ដែងគឺជីតារបស់ខ្ញុំទៅមកខ្ញុំឧស្សាហ៍ចាក់សម្ដែងពូឬក៏និយាយអំពីនយោបាយឬក៏ទៅធរអីហ្នឹងដល់ពេលខ្ញុំនិយាយយូរៗទៅគាត់ចាប់អារម្មណ៍ខ្ញុំក៏ឲ្យបងសុផលហ្នឹងក៏រៀបចំ memory ឲ្យខ្ញុំក៏យកទៅឲ្យគាត់ចាក់សំឡេងដែលពូនិយាយអំពីអ្នកផឹកអ្នកលេងល្បែងអីចឹងគាត់ផ្ទៀងខ្ជិះស្ដាប់ចាំមកខ្លាចពូជាអ្នកផឹកម៉ែណាអានឹងនិយាយត្រឹងណាដល់ពេលខ្ញុំចេះសម្លឹងមើលគាត់រយ៉ាស់ឲ្យតែផ្ទៀងស្ដាប់ចឹងដឹងតែចូលមនោគមរបស់យើងឲ្យតែផ្ទៀងស្ដាប់ចឹងគឺមិនយូរទេដឹងតែចូលសិលរបស់យើងខ្ញុំសម្លឹងមើលគាត់ខ្ញុំថាដឹងបានឲ្យតែគាត់តាំងចិត្តស្ដាប់ស្ងាត់ចឹងដឹងបានហើយជាពិសេសខ្ញុំធ្វើកិច្ចមួយថាតាបើសិនជារវល់ខ្លាំងបាច់ស្ដាប់ក៏បានឬក៏ពេលណាស្ងាត់ចាំតាចាក់ស្ដាប់ក៏បានដែរខ្ញុំថាបើសិនជាតាខ្លាចគេដឹងគេអីចឹងលួចស្ដាប់នេះឯងសិនទៅមើលខ្ញុំសម្លឹងមើលគាត់ខ្ញុំថាមនុស្សគាត់មិនមែនជាមនុស្សដែលគ្មាននិស័យអាចអីនឹងស្ដាប់មិនបានទេប៉ុន្តែដោយសារគ្មានឱកាសហ្នឹងពួកអាមួយចំនួននេះតែវាក៏លុកទឹកហ្នឹងធ្វើឲ្យគាត់មិនបានស្ដាប់បានអីចឹងគេថាចោតដេះផ្ដាស់ចឹងហើយជាក់ស្ដែងថ្ងៃនេះក៏នាំម្ដាយរបស់ខ្ញុំដែរគាត់មិនទាន់យល់ LDP ទេប៉ុន្តែគាត់ដឹងថាចលនានឹងល្អហើយថ្ងៃហ្នឹងក៏ខ្ញុំនាំគាត់មកដែរដើម្បីឲ្យគាត់ស្វែងយល់ពី LDP ថាតើសកម្មភាពរបស់ពួកយើងនិងអត្តចរិតរបស់ពួកយើងយ៉ាងម៉េចដែរចំពោះចលនា LDP ហើយខ្ញុំក៏គ្មានអីច្រើនទេសូមចប់ត្រឹមនេះចាស់បាទសូមអរគុណហើយមានបងប្អូនណាតិចទេបាទជាបឋមខ្ញុំសូមគោរពលោកពូគុណម្ចាស់និងបងប្អូនអូលីភីទាំងអស់ដែលបានចេញមកក្នុងពេលឱកាសនេះជាចំណាប់អារម្មណ៍ដំបូងខ្ញុំអស់សូមប្រាប់ឈ្មោះសិនខ្ញុំបាទឈ្មោះណូបណាតមកពីភូមិសូច័ន្ទភូមិសូច័ន្ទស្រុកពេរៀងខេត្តព្រៃវែងហើយចំណាប់អារម្មណ៍ដំបូងរបស់ខ្ញុំចង់និយាយអំពីការយល់អូលីភីថ្ងៃដំបូងរបស់ខ្ញុំដោយឡែកពីមុនមកខ្ញុំតែងតែស្អប់ពូស្ដាប់ពូ
្ដាប់ក៏ប៉ុន្តែស្ដាប់លក្ខណៈអត់ចូលចិត្តស្ដាប់ជេរស្ដាប់អីចឹងណាព្រោះតែតបមកខ្ញុំក៏ថ្ងៃមួយខ្ញុំក៏ជួយបាត់គ្រួសារដែរជួយបាត់គ្រួសារក៏ប៉ុន្តែប៉ុន្តែតែស្ដាប់ពូទៀតស្ដាប់ស្ដាប់ស្ដាប់ចង់ម្លាយបាត់ដោះស្រាយវិបត្តិគ្រួសារហើយនឹងបញ្ហាមួយចំនួនខ្ញុំក៏យល់តិចតិចតែពេលនឹងមកដែរហើយម្យ៉ាងទៅខ្ញុំធ្វើការជាមួយបងប្រុសបងធន់ស្ដាប់អស់គ្នាពេលខ្លះក៏ចង់បោកទូរស័ព្ទចោលទៀតនៅពេលពេលហ្នឹងគឺអស់សំឡេងខ្លួនឯងគិតថាខ្លួនឯងចំសៀតមានតិចអត់មានខួរលើដល់ក្រោយមកទៀតក៏ស្ដាប់ពូយល់ច្បាស់ត្រង់ថាកាលហ្នឹងអង្គសានសុជីពូក៏និយាយត្រូវកន្លែងហ្នឹងខ្ញុំតន់កន្លែងហ្នឹងពូយល់អូឡីភីតិចយ៉ាគាត់ថាអង្គសានសុជីហ្នឹងមិនមែនប្រជាធិបតេយ្យពិតប្រាកដទេមានអាខ្លះពួយលើខ្លះបត់ជើងខ្លះលើជង្គង់ឲ្យលំទោនហ្នឹងហើយគឺកន្លែងហ្នឹងគឺមិនមែនប្រជាធិបតេយ្យទេហើយសតណាស់បងនេះហើយខ្ញុំបានមកនេះគឺមកទាំងពិបាកទៀតដោយសារខ្ញុំនៅវត្តកូនសិស្សលោកហើយលោកគណៈក៏ប៉ុន្តែលោកមិន LDP ផងសិក្ខាវត្តសិក្ខាវត្តមិសុបចាហ្នឹងមិនមែន LDP ហើយក៏ប៉ុន្តែទឹកតីលោកល្អលោកយល់ច្រើនហើយលោកជាគណៈមេគុណបលាត់ខេត្តព្រៃវែងទៀតហើយសិស្សមកសិស្សចំណិតទៀតហើយលោកមិនមែន LDP ទៀតហើយម្សិលមិញហ្នឹងលោកស្ដីឲ្យកូននេនស្ដីឲ្យចំថាគំវិស្នានិយាយអត់ខុសឲ្យចំក្បាស់ប៉ះពួកលោកឯងអាខូចខូចអញ្ចឹងយ៉ាឲ្យហេតុតិចហើយណាមួយលោកក៏ដឹងថាខ្ញុំបាទខ្ញុំប្រកាសណាក៏ជា LDP ដែរថ្ងៃមួយនោះខ្ញុំបានប្រហោះ status និយាយពីធរនិយាយពីអីតិចតួចហ្នឹងហើយធរហ្នឹងបានការយល់អំពីពូទៀតមិនដែលធរពុទ្ធស្អីដល់អ្នកមូតាស័កយ៉ាងកិញហ្នឹងមិនដឹងស្អីទេឮនិយាយតាសូតចប់ខឹងទៀតចេះតែធរតែមិនដឹងធរស្អីចេះតែសូនគេទៅអត់យល់ពីធរអ្នកខ្លះកាន់ស្រាក់កាន់អីទៅវត្តទៅវាមកវិញទៅពេញតែស្រាក់ហ្នឹងទៀតអត់ដឹងថាធរការលះបង់គឺវាយ៉ាងម៉េចអត់យល់មានពេលខ្លះទៅជាងនៅវត្តក៏គាត់អត់បាយដោយសារយាយតាហ្នឹងទៀតញ៉ៃដាក់ទៅចុះពុកឃើញក៏ដឹងត្រូវមាត់ហ្នឹងមិនដឹងតែអីនេះគឺមកតែជំនះហើយខ្ញុំគិតថាលោកច្បាស់ជាយល់លោកអ្នករៀនសូត្រទេដឹងច្បាស់ជាយល់ពីម្ដងនៃការចាក់ចែងរបស់ខ្ញុំនៃការលះបង់ការងារមួយថ្ងៃនេះព្រោះនៅវត្តលពលគូសំដែរហើយខ្ញុំមកនេះមកដូចចោលទេបាទលួចមកតែម្ដងអត់ដំណឹងគ្នាឲ្យកប់ជួនលោកគ្រូអត់នៅទៀតលោកគ្រូចេញទៅលពលទៀតពេលអញ្ចឹងកប់ជួននឹងដំណើរខ្ញុំត្រូវមកដែរណាខ្ញុំរៀបចំទៅម៉ោង4កាលណាលោកចេញមកខ្ញុំត្រូវចេញមកដែរទៅវិញទៅឯដល់វត្តសកលគ្នាហើយខ្ញុំចាប់ការងារធម្មតាទៅអានេះជាល្បិចរបស់មនុស្សល្អណាខ្ញុំថាខ្ញុំខូចខ្ញុំខលទេយើងត្រូវមានល្បិចហើយចំណាប់អារម្មណ៍បន្ទាប់មកទៀតអត់ខាតទេកណាពេលខ្លីពេកបាក់និយាយពេលអញ្ចឹងខ្ញុំចេះតែមានអារម្មណ៍ថាសក់ខ្មែរយើងវាកាន់តែចុះអៀតបើសិនជាអាចបើសិនជាបើអាចមែនទែនលក្ខខណ្ឌណាមួយដែលផ្ដល់ឲ្យបងប្អូនយើងមានដីមួយកន្លែង
ប៉ុន្តែប្រទេសម៉ូណាកូក៏បានដែរមិនបាច់ធំខ្ញុំចង់នៅមកពួកសម្ព័ន្ធមកស្រួលនិយាយគ្នាតិចមិនបាច់ខ្ញុំពិបាកពិបាកក្នុងការរស់នៅការប្រស្រ័យតាក់ទងគ្នាខ្មែរអត់មានបេះដូងជាតិនិយមមិនបាច់និយាយដល់សកលនិយមឯបេះដូងនិយាយតាមជាតិនិយមវាគ្មានផងជាតិប្រដ្ឋខ្មែរក្រៅអំពី LDP ខ្ញុំទុកចិត្តបងប្អូន LDP ខ្ញុំអត់ដែរសង្ស័យលើ LDP ណាមិនបាច់និយាយដល់ពូឯងខ្ញុំនិយាយតាមបងប្អូនបានហើយជាការបារម្ភរបស់ខ្ញុំហ្នឹងខ្ញុំអត់បារម្ភអីច្រើនទេខ្ញុំបារម្ភពីការចាស់របស់ពូគាត់មានការវ័យកាន់តែចាស់ហើយហើយអ្នកយល់គឺតឹងមែនទេបយល់បានម្នាក់ម្នាក់ដូចរើសបានគ្រប់ពេជ្រចឹងហើយនៅវត្តមានលោកខ្លះក៏ស្អប់លោកខ្លះក៏ចូលចិត្តអ្នកណាថាសម្ព័ន្ធមិនគ្រប់ប្រសងគឺប៉ុន្តែខ្ញុំបយល់ប្រសងយល់បានណាប្រហែលជា5អងមានថ្ងៃមួយនោះលោកសងដែរអត់យល់ LDP ហ្នឹងគាត់ប្រើប្រអងអងមុនទៅចង់រើរឿងចង់និយាយតាមលោកណាលោកនិយាយប្រាប់ខ្ញុំដែរអន់ទីដើមឯងសិនលើកលោកប្រអងថាម៉េចលោកឯងចង់បង្កើតក្រុម LDP ក្រុមអីអាក្រុមនោះជេរតលោកជេរតអីណាអត់ក្រុមម៉ែឪហ្នឹងពេលនោះប្រអងតូចអាយុប្រហែលជា12ឆ្នាំប្រអងពុំមានសន្តិការទៅវិញថាជេរជេរជេរតាក្បាលខូចដោយលបងឯងណាខ្ញុំមិនសង្ឃឹមថាលោកស្ដាប់ខ្ញុំយល់ទេព្រោះខ្ញុំនិយាយខ្លាំងខ្លាំងសន្លត់លោកលោកឈឺខួរមែនតើមានពេលខ្លះលោកយំទៀតលើសម្ដីខ្ញុំពេលណាលោកជួយធ្វើការងារខ្ញុំខ្ញុំស្ដីឲ្យតែមួយម៉ាត់គឺលោកស្ទឹកសង្ស្រតទៅភ្នែកចាក់ដោតបេះដូងការបញ្យល់មនុស្សម្នាក់ម្នាក់យល់លិភីថាស្រួលក៏បានថាពិបាកក៏បានទោះតែអាស្រ័យលើប្រវេមាត់ពាក្យសម្ដីដែលយើងនិយាយចេញទៅគុំអត់ប្រយោជន៍ការបញ្យល់ដោយឡែកការលេងសើចគឺដោយឡែកខ្ញុំយកចូលលេងឡងគ្នាមុននឹងដឹកដៃគេឲ្យមកស្គាល់លិភីត្រូវស្គាល់យើងសិនយើងជាណាណាយើងគឺជាលិភីដើមឡើយបើយល់ល្អយើងក៏តន់អាគេស្គាល់ថាយើងជា LDP ហ្នឹងជាយុទ្ធសាស្ត្ររបស់ខ្ញុំឯងឲ្យគេស្គាល់មុខខ្ញុំសិនស្គាល់សន្តានចិត្តខ្ញុំសិនថាខ្ញុំជាមនុស្សបែបណាហើយការប្រព្រឹត្តរបស់ខ្ញុំកម្មរបស់ខ្ញុំគឺបែបណាឲ្យគេស្គាល់ហើយយើងឲ្យគេស្គាល់ឲ្យគេយល់អំពីយើងសិនគេណាមកឡោះហើយបើសិនជាគេមិនទាន់យល់ពីយើងហើយអ្នកខ្លះឮតាមខ្យល់ពួកអាចឮតាមខ្យល់ក៏ក្តៅដែរឮតាមខ្យល់ឮថា LDP អញ្ចេះមួយអញ្ចោះមួយហើយត្រូវទន្ទឹមនឹងយើងចង់បញ្យល់ណែនាំគេយើងទៅដកបញ្ហាទៅគេថាខ្ញុំជា LDP អាខ្លះអត់និយាយរស់យើងបណ្ដោយដូចតួយ៉ាងដូចម្សិលមិញសមិញមានប្រអងមួយអងលោកទឹកនិមន្តមកលោកសួរលោកចង់ឲ្យកាលាហ្នឹងអើចុះខ្ញុំជូនលោកទៅទិញជីវរនៅអំពេញពេលនេះខ្ញុំមកប្រាប់ថាអត់បានទៅស្អែកថាជាលួចទៅវេទិកាបន្តិចលោកថាវេទិកាអីគេវេទិកាអូលីភីចុះពីណាគេអូលីភីកាលានឹងឲ្យមានណាទៀតលោកក៏ស្ងាត់មាត់ទៅលោកក៏ដាល់ចេញទៅហ្នឹងឯងជាយុទ្ធសាស្ត្រដែលយើងបើសិនជាយើងចង់បញ្យល់គេគឺយើងដាក់លើផ្លូវខុសមួយហើយអត់ទាន់នឹងយើងបាននិយាយស្អីផងគេស្អប់យើងដាក់ចេញបាត់ហើយណាអត់មាត់ឲ្យមាត់ផងនឹងអត់មានការពិចារណាអញ្ចឹងមកថាប្រជាពលរដ្ឋខ្មែរធ្វើអីមួយដល់មានយកខួរក្បាលមកគិតទេគឺអាកាត់ភ្លាមៗមកដល់ខុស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 
អត់ដឹងត្រូវទេពេលអញ្ចឹងយើងត្រូវបង្ហាញអំពើល្អវប្បធម៌ល្អរបស់យើងកម្រិតវប្បធម៌ល្អរបស់យើងទៅឲ្យគេដឹងសិនបើសិនជាគេទទួលយើងមិនបានទេអាហ្នឹងដុំថ្មទេមិនបាច់យកមកទេធាក់ចេញទៅតែបើគេស្ដាប់យើងយល់យើងចាប់ដើមបង្ហើប VLP បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងវាគួបសំរបស់យើងគឺជាមនុស្សល្អដែរទីពេកទេបាទឥឡូវដូចជាវែងពេកដែរពាក្យនេះនិយាយត្រូវច្រើនទៀតគឺប៉ុន្តែគឺឱកាសឲ្យបងប្អូនយើងមានមតិច្បល់ខាងក្រៅដែរបាទជាបញ្ចប់សូមអរគុណសូមជម្រាបលាឥឡូវខ្ញុំនៅសល់នៅសល់មួយនាទីបងមួយហើយអ្នកអ្នកទៀតឥឡូវសូម3អ្នកទៀតចុះព្រោះថ្ងៃហើយហើយយើងបាយទឹកអីផងហើយថ្ងៃអញ្ចឹងអញ្ជើញមកបងចូលមកជាដំបូងនាងខ្ញុំសូមគោរពលោកពុកនិងគោរពបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះនាងខ្ញុំមកនេះនាងខ្ញុំចង់មានការនិយាយខ្លះតកតងនឹងចលនាយើងធ្វើដើម្បីថ្ងៃបោះឆ្នោតខាងមុខខ្ញុំឃើញបងប្រុសម្នាក់គាត់បានឡាយពេលព្រឹកម្ដងពេលល្ងាចម្ដងខ្ញុំគិតថាអាឡាយរបស់គាត់នេះវាមានអត្ថប្រយោជន៍សម្រាប់ចលនារបស់ពួកយើងពីព្រោះឥឡូវនេះជាទូទៅតាមទូរទស្សន៍ឬក៏វិទ្យុមានបងប្អូនមានប្រជាពលរដ្ឋយើងច្រើនណាស់ដែលគាត់មិនសូវយកចិត្តទុកដាក់ស្ដាប់ភាគច្រើនគឺគាត់តាមដានតែទូរស័ព្ទតែប៉ុណ្ណោះថ្ងៃម្សិលមិញខ្ញុំដើរចូលទៅធ្វើការក្នុងរោងចក្រខ្ញុំឃើញបងស្រីម្នាក់គាត់បើកឡាយមើលប៉ុន្តែខ្ញុំគិតថាខ្ញុំតាមមើលការឡាយរបស់គាត់គាត់ចេះតែមើលដូចថាការឡាយរបស់គេនឹងអត់មានអីជាសំខាន់ឬក៏មានចំណុចតាក់ទាញអ្វីសោះប៉ុន្តែគាត់ចេះតែបើកទៅពេលហើយខ្ញុំក៏សួរគាត់ថាបងតើអ្នកណាគេហ្នឹងខ្ញុំក៏ថាចេះតែបើកស្ដាប់ទៅឲ្យតែឃើញការឡាយគឺគាត់មានការចាប់អារម្មណ៍ដូច្នេះខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់គ្នាបើអាចមានពេលសូមបងជួយឡាយជាវីដេអូរបស់បងរួចហើយចាក់សំឡេងពុកទៅដើម្បីឲ្យគេឃើញការឡាយគេចង់តាមដានគេចង់តាមដានគេបើកមើលដល់ពេលហើយគេឃើញសំឡេងឬសំឡេងពុកគេហាយអាចចាប់តាមឆ្ងល់ថាងាកទៅនេះក៏ឡាយងាកទៅនោះក៏ឡាយតែសំឡេងរបស់លោកពុកចឹងតើហេតុអ្វីបានជាប្រជាពលរដ្ឋតាមដានស្ដាប់សំឡេងរបស់ពុកម្លេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចូលរួមធ្វើកិច្ចការនេះទាំងអស់គ្នាតែខ្ញុំមិនដឹងថាគំនិតខ្ញុំបងប្អូនគ្រប់គ្រងខ្ញុំមិនគ្រប់គ្រងទេប៉ុន្តែអានេះជាគំនិតមួយដែលខ្ញុំបានទទួលបានកាលពី2ថ្ងៃមុនគឺបងប្រុសគាត់បានឡាយហើយខ្ញុំគ្រប់គ្រងគំនិតរបស់គាត់ខ្ញុំគិតថាវិធីនេះក៏ល្អដែរពីព្រោះប្រជាពលរដ្ឋយើងសប្តាហ៍នេះគាត់លែងតាមដានស្ដាប់ទូរទស្សន៍និងវិទ្យុហើយគាត់បែរជាតាមដានស្ដាប់ទូរស័ព្ទ Facebook អីចឹងណាបើអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាជួយកត់មើលទាំងអស់គ្នាតើវិធីនេះវាមានសារៈសំខាន់ប្រយោជន៍ដល់ពួកយើងទាំងអស់គ្នាដែរឬទេចា៎ជាចុងក្រោយនេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាបានចូលរួមយ៉ាងសកម្មទាំងអស់គ្នាដើម្បីមាតុភូមិមួយដែលពួកយើងនឹងរស់នៅដោយស្មើភាពគ្នាក្នុងភាពជាម្ចាស់ទៅថ្ងៃអនាគតដើម្បីកូនចៅយើងជំនាន់ក្រោយខ្ញុំសូមអរគុណសូមជម្រាបលា
មកទៀតបងមកម៉ារ៉ាជាដំបងនាងខ្ញុំកៅម៉ារ៉ា Facebook ស្រីនិតកៅសូមគោរពថ្វាយបង្គំថ្វាយព្រះអង្គគ្រប់ព្រះអង្គដែលគង់មានវត្តមាននៅទីនេះនិងសូមគោរពដល់លោកពុកខំវាសនាថ្ងៃនេះនាងខ្ញុំឡើងមកគឺមានបំណងចង់ថ្លែងអំណរគុណដល់បងប្អូនក្រុមគ្រួសារ LP ដែលមានឈ្មោះថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនាងខ្ញុំវិលទៅរឿងរបស់នាងខ្ញុំបន្តិចកាលពីចុងខែ1និងដើមខែ2នាងខ្ញុំមានជំងឺយ៉ាងធ្ងន់ត្រូវទៅសម្រាប់ព្យាបាលនៅឯភ្នំពេញពេលនោះនាងខ្ញុំមានតែ2នាក់ប្តីប្រពន្ធគត់នាងខ្ញុំមានអារម្មណ៍ថាឯកោមែនទែននាងខ្ញុំទៅសម្រាប់ផ្ទះប្អូនប្អូនក្រុមការងារសន្តិសុខនឹងមានបងប្អូនពលដែនសមាជិកនៅស្រុកព្រះស្ដេចនេះជាអ្នកជូននេះខ្ញុំទៅមកប្តីខ្ញុំត្រឡប់មកធ្វើការនៅស្រុកកំណើតវិញហើយខ្ញុំស្នាក់នៅផ្ទះដាវីនក្រមសន្តិសុខពេលនោះនេះខ្ញុំមានអារម្មណ៍ថាទៅរំខានបងប្អូនតែនេះខ្ញុំចេះតែទ្រាំធ្វើម៉េចជីវភាពក្រីក្រដោយសារនេះខ្ញុំមានជំងឺបេះដូងអស់រយៈពេល11ឆ្នាំប្តីនេះខ្ញុំរលុយម៉ៅគឺសម្រាប់តែព្យាបាលជំងឺនេះខ្ញុំពេលក្រោយម៉ៅឆ្នាំនឹងលេបមិនទាន់អស់ផងគឺដល់ពេលឈឺទៀតអញ្ចឹងប្តីរលួយអត់ទាន់សោះតែប្តីខ្ញុំក៏អាចអូនត្អែថាប្រមាក់ទេតែនេះខ្ញុំមានអារម្មណ៍ថានឹកប្តីមែនតើក្រោយមកបងប្អូនក្រុមគ្រួសារ LP គាត់ជាបងប្អូនរបស់ខ្ញុំយ៉ាងកក់ក្តៅបំផុតគាត់នាំគ្នាទៅសួរនាំខ្ញុំនៅផ្ទះទីណាផ្ទះវិញគាត់ទៅគ្នាច្រើនពេលទៅឃើញសភាពនឹងខ្ញុំដុនដាបមែនតើនឹងខ្ញុំដេកនៅនឹងកទេលបងប្រុសហើយនឹងបងប្អូនជាច្រើនបាននាំនឹងខ្ញុំទៅផ្ទះបងរិទ្ធគាត់ជាប៉ែតនៅភ្នំពេញពេលនោះទៅផ្ទះបងរិទ្ធគឺបងរិទ្ធគាត់ជាប៉ែតដ៏ឆ្នើមម្នាក់គាត់យកចិត្តទុកដាក់មើលថែនឹងខ្ញុំទាំងក្រុមគ្រួសាររបស់គាត់ហើយបងប្អូនក្រុមគ្រួសារ LP បានផ្ដល់ភាពកក់ក្ដៅដល់នាងខ្ញុំមែនទែនគាត់យកចិត្តទុកដាក់មើលថែនាងខ្ញុំទាំងផ្នែកសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តទាំងផ្នែកអាហារនាងខ្ញុំសូមថ្លែងអំណរគុណលោកពុកកំវិស្នាបើកុំមានលោកពុកបើកុំមានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺនាងខ្ញុំមិនមានជីវិតរស់បន្តទៅទៀតទេពេលនេះនាងខ្ញុំបានផ្ដាច់ដំណាំបេះដូងនោះទាំងស្រុងគឺមានការលើកទឹកចិត្តពីបងរិទ្ធបងរិទ្ធនិងក្រុមគ្រួសាររបស់គាត់គាត់ប្រាប់ខ្ញុំថាឆ្នាំនេះម៉ារ៉ាអាចផ្ដាច់បានអញ្ចឹងស៊ីសងលើម៉ារ៉ាខ្លួនឯងអញ្ចឹងខ្ញុំព្យាយាមផ្ដាច់ឆ្នាំនោះដោយខ្លួនឯងពេលនោះខ្ញុំពិបាកមែនទែនការផ្ដាច់ឆ្នាំព្រោះឆ្នាំនោះខ្ញុំលេបអស់រយៈពេល11ឆ្នាំមួយថ្ងៃ3ដង4ដងប៉ុន្តែខ្ញុំព្យាយាមផ្ដាច់ឆ្នាំនោះខ្ញុំពិបាកដូចអ្នកញៀនឆ្នាំអញ្ចឹងប្តីខ្ញុំថាទោះអូនពិបាកយ៉ាងណាក៏បងអូនត្រូវតែទ្រាំដែរព្រោះអូនប្រាថ្នាឆ្នាំនេះអស់រយៈពេលយូរហើយប្តីខ្ញុំគាត់មិនត្រឹមតែជាប្តីរបស់ខ្ញុំទេគាត់ថែមទាំងជាឪពុកដ៏ល្អរបស់ខ្ញុំទៅទៀតពេលនោះខ្ញុំមិនណិតប្តីខ្ញុំមែនតែនបងប្អូនបកការរបស់ខ្ញុំគឺគ្មានអ្នកណាទៅស៊ូនាំមើលខ្ញុំដល់មន្ទីរពេទ្យទេប៉ុន្តែបងប្អូនក្រុមគ្រួសារអូលីភីគឺគាត់ស្រឡាញ់មិនដែលស្គាល់ខ្ញុំទេគាត់ទៅមើលទៅស៊ូទៅនាំផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំអញ្ចឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនត្រឹមតែជាគណៈបកនយោបាយទេគឺជាផ្នែកមួយបង្រៀនកូនខ្មែរឲ្យចេះស្រឡាញ់សាមគ្គីគ្នាគាត់
បានបង្រៀនកូនខ្មែរយើងឲ្យចេះស្រឡាញ់សាមគ្គីគ្នាជួយយកអាសាគ្នាទាំងបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសគឺពួកគាត់បានយកចិត្តទុកដាក់ជាមួយនឹងខ្ញុំយ៉ាងសុស្រាក់សុស្រាមនឹងខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាយ៉ាងជ្រាលជ្រៅបំផុតបងប្អូនបានយកចិត្តទុកដាក់ជាមួយនឹងខ្ញុំនេះខ្ញុំមានជីវិតព្រោះមកនៅពេលនេះគឺនាងខ្ញុំបានដោះសារបងប្អូនទាំងអស់គ្នារបស់ខ្ញុំដែលមិនធ្លាប់ស្គាល់មុខនិងមិនធ្លាប់ស្គាល់ឈ្មោះគ្នាពីមុនមកស្ទាល់តែសោះដល់ពេលនាងខ្ញុំមានទុកពេលនោះនាងខ្ញុំបង្រិតបញ្ជូនខ្ញុំទៅបងគួឆ្អឹងនៅមន្ទីរពេទ្យកាលម៉ែតគឺខ្ញុំទៅពីអ្នកប្តីប្រពន្ធគាត់គឺគ្មានអ្នកណាទៅទេបងប្អូនបង្កើតឪពុកម្ដាយរបស់ខ្ញុំគឺពួកគាត់មិនបានទៅសួរនាំខ្ញុំទេគឺមូលហេតុថាឆ្ងាយពេកប៉ុន្តែបងប្អូនក្រុមគ្រួសារអលីភីរបស់ខ្ញុំពួកគាត់ទៅទាំងជួងទាំងជួងពេលនោះខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំមិនឯកោទេគឺខ្ញុំនៅមានបងប្អូនក្រុមគ្រួសារអលីភីគឺជាបងប្អូនដ៏ល្អរបស់ខ្ញុំបងប្អូនគ្រួសារអលីភីស្រឡាញ់ខ្ញុំខ្ញុំនៅមានឪពុកខ្ញុំនឹកឃើញនៅថ្ងៃវេទិកាព្រៃវែងស្រុកភារៀងលោកពុកបានប្រាប់ខ្ញុំថាកូនអត់អីទេកូនរស់កូននឹងជាពេលនោះខ្ញុំចូលទៅបន្ទប់បងខួឆ្អឹងគឺខ្ញុំប្រាប់ខ្លួនឯងថាឯងមិនឯកោទេឯងនៅមានពុកកំវិស្នាឯងនៅមានបងប្អូនក្រុមគ្រួសារអលីភីជាច្រើនទៀតឯងនៅមានការងារច្រើនណាស់ដែលត្រូវធ្វើឯងត្រូវតែតស៊ូឯងត្រូវតែរស់បន្តទៀតប៉ុន្តែថ្ងៃនេះខ្ញុំមិនទាន់បានជារឹងមាំទេតែខ្ញុំចង់មកចូលរួមប៉ុន្តែខ្ញុំក៏សូមអធិស្ឋានពីបងប្អូននៅស្រុកនេះស្ដាច់ផងដែរដោយសារនាងខ្ញុំមិនបានជួយការងាររៀបចំវេទិកាព្រោះអីដោយសារសុខភាពនាងខ្ញុំខ្សោយហើយជីវភាពគ្រួសារនោះក៏មិនទូលំទូលាយដូចបងប្អូនដទៃទៀតអញ្ចឹងហើយខ្ញុំសូមអំពាវនាវដល់បងប្អូនដែលតែងតែយល់ច្រឡំថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺមានតែការចេប្រមាថគឺបងប្អូនយល់ច្រឡំធំណាស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនមែនជាគណៈបកនយោបាយធម្មតាធម្មតាដោយបងប្អូនគិតទេគណៈបកប្រជាធិបតេយ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាគណៈបកនយោបាយមួយដែលមិនចង់បានសញ្ញាឆ្នោតពីបងប្អូនដែលកើតចេញមកពីគ្មានការយល់ដឹងនោះទេគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺចង់បង្រៀនបងប្អូនឲ្យចេះស្រឡាញ់រាប់អានគ្នាឃើញមុខគ្នាចេះជួយអាសាគ្នាតាមផ្លូវឬនៅទីកន្លែងណាក៏ដោយគឺឃើញគ្នាចេះជួយយកអាសាគ្នាបងប្អូនសាកសម័យទៅមើលបើប្រទេសយើងទាំងមូលគឺមានតែការចេះអាណិតស្រឡាញ់អាសូរដល់គ្នាគ្រប់ពេលគ្រប់វេលាអញ្ចឹងតើប្រទេសយើងនៅខ្លាយទៅជាប្រទេសរីចម្រើនដល់កម្រិតណាគ្មានចៅលួចគ្មានចៅឆក់គ្មានចៅប្លន់បងប្អូនសាកកិត្តសម័យទៅមើលថាប្រទេសយើងរស់នៅតែល្អប្រសើរយ៉ាងណាមិនដូចរាល់ថ្ងៃរស់នៅទុកសោកវេទនាសពបែបសពញាណអ្នកដែលមានលុយគេជំនាហើយទៅពេទ្យវិញបើគ្មានលុយទេគឺគេមិនមើលយើងទេចំណែកនៅសាលារៀនបងប្អូនមានដឹងអត់សាសលាកូនអ្នកក្រគឺគ្មានលទ្ធភាពរៀនសូត្រឡើយសូម្បីតែក្ដាស់រៀនមួយសន្លឹកគេលុ500គ្រប់មុខវិជ្ជាចុះមួយខែប្រឡងម៉ានដងកូនចៅអ្នកក្រមានលទ្ធភាពរៀនអត់បងប្អូនសាកសួរខ្លួនឯងមើលបងប្អូនចេះតែស្ងំនៅក្នុងផ្ទះថាមិនចូលរួមរឿងនយោបាយព្រោះខ្លាចងាប់ចុះបាក់កូនចៅបងប្អូនមិនបានរៀនសូត្រហើយទៅធ្វើការរោងចក្រគ្រប់គ្នាពិបាកវេទនាប៉ុណ្ណេតម្រាំបានប្រាក់ខែ100 200ដុល្លារមកផ្ទះព្រោះអីព្រោះតែរៀនសូត្រវាមិនកើតគ្រប់ខែគ្រប់ថ្ងៃដែលប្រឡងគឺក្ដាស់ចេញមក
លក់ទាំងអស់ពិបាកវេទនាណាស់តម្រាំបានចំណេះដឹងដល់ពេលបានចំណេះដឹងហើយរកការងារមិនបានធ្វើទៀតសូមបងប្អូនងាកមកចាប់អារម្មណ៍ជាមួយនឹងរឿងនយោបាយដើម្បីកែប្រែវាសនាប្រទេសជាតិរបស់យើងកែប្រែវាសនាកូនចៅចំនួនក្រោយរបស់ពួកយើងកុំឲ្យពិបាកវេទនាដូចចំនួនពួកយើងអញ្ចឹងទៀតខ្ញុំសូមអរគុណសូមអធិស្ឋានព្រោះអីនេះខ្ញុំមានអារម្មណ៍ក្តុកក្តួលពេកដោយសារខ្ញុំមានភាពកក់ក្ដៅទទួលបានពីក្រុមគ្រួសារ LDP ទាំងក្នុងប្រទេសនិងក្រៅប្រទេសពួកគាត់យកចិត្តទុកដាក់ជាមួយនាងខ្ញុំមែនតើអរគុណបងប្អូនដែលនៅក្រៅប្រទេសតែងតែយកចិត្តទុកដាក់ជាមួយប្អូនអរគុណបងប្អូនដែលនៅក្នុងប្រទេសនិងអរគុណលោកពុកដែលបានបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ថា LDP នេះឡើងនាងខ្ញុំសូមអរគុណចា៎អត់ទេអាត្មាឲ្យតែម្នាក់ទៀតទេដែលបងមិនទាន់បាននិយាយព្រោះថ្ងៃហ្នឹងយើងថ្ងៃយើងឲ្យយើងនៅហុកទីក្រោយទៀតក្រោយទៀតអញ្ចឹងសូមម្នាក់បានហើយអបអរសាទរបងប្អូនទាំងគ្នាបងបាទបងសូមអរគុណពូហើយនឹងជំរាបសួរទាំងអស់គ្នាបាទខ្ញុំឈ្មោះឈឿបាទមកពីភ្នំពេញថ្ងៃនេះខ្ញុំអត់មាននិយាយពីទស្សនៈអីទេព្រោះពូគាត់និយាយច្រើនហើយបាទខ្ញុំអ្វីដែលខ្ញុំចង់និយាយគឺតាក់ទងនឹងការបោះឆ្នោតប្រហែលខែខាងមុខទេបាទអញ្ចឹងយើងបើតាមយើងដឹងនៅទូទាំងប្រទេសយើងហ្នឹងគឺខ្វះអ្នកសង្កេតការច្រើនអញ្ចឹងខ្វះអ្នកសង្កេតការច្រើនបងប្អូនយើងច្រើនគ្នាដែរប៉ុន្តែខ្ញុំបើតាមខ្ញុំគិតទៅបាទភាគច្រើនគាត់វាពិបាកផងថាគាត់ចុះឈ្មោះនៅឯខេត្តរួចហើយគាត់មកធ្វើការនៅដូចនៅភ្នំពេញនៅអីចឹងទៅរួចហើយដល់អញ្ចឹងទៅដល់ពេលត្រូវការឈ្មោះបោះសង្កេតការគាត់អត់ដឹងថាធ្វើម៉េចតែខ្ញុំតាមខ្ញុំគិតទៅចេះខ្ញុំគិតថាបងប្អូនដែលចុះឈ្មោះនៅនឹងខេត្តរួចហើយបងប្អូនធ្វើការនៅភ្នំពេញឬមកក៏នៅណាទៅដែលយើងទៅធ្វើការដែលវាខុសពីកន្លែងដែលយើងចុះឈ្មោះបោះឆ្នោតអញ្ចឹងតាក់ទងនឹងរឿងហ្នឹងយើងខ្ញុំគិតថាបើសិនតែយើងចុះឈ្មោះបោះឆ្នោតអើយើងសំទោសបើថាយើងចុះឈ្មោះដើម្បីសង្កេតការយើងអាចចុះបានដោយសារតែអញ្ចឹងយើងចុះហើយយើងមិនចាំបាច់ទៅកន្លែងយើងសង្កេតការនឹងទៅរៀនទៅអីទេយើងគ្រាន់តែផ្ញើដែលរូបថតហើយនឹងសវត្ថរូបយើងទៅតាមឆាបតាមអីឲ្យគាត់បំពេញឲ្យរួចហើយអ្វីដែលតាក់ទងនឹងការសង្កេតការដែលយើងអត់ចេះយើងតាក់ទងកន្លែងដែលយើងរស់នៅឧទាហរណ៍ថាយើងនៅក្នុងភ្នំពេញអញ្ចឹងក្នុងពេញក្នុងសង្កាត់មួយមួយហ្នឹងគេត្រូវការអ្នកសង្កេតការគេបង្រៀនអ្នកសង្កេតការនៅហ្នឹងអញ្ចឹងយើងនៅតំបន់ហ្នឹងយើងទៅរៀនគេទៅប៉ុន្តែដល់ពេលយើងទៅសង្កេតការយើងទៅសង្កេតការកន្លែងដែលមណ្ឌលដែលយើងយើងចុះឈ្មោះអញ្ចឹងខ្ញុំថាបើសិនណាយើងធ្វើអញ្ចឹងអាចបានណាអាចមានសំណើច្រើនទៅចូលទៅសង្កេតការហ្នឹងតែខ្ញុំគិតថាអញ្ចឹងបើបងប្អូនមកសុំទោសបើសិនណាបងប្អូននៅធ្វើការខុសពីកន្លែងដែលបងប្អូនចុះឈ្មោះខ្ញុំថាបងប្អូនធ្វើតាមបែបហ្នឹងទៅអាចបានបាទធ្វើបានបើមិនយើងដាក់ប្រវត្តិរូបទៅតំបន់ណាកន្លែងដែលយើងចុះឈ្មោះហើយយើងនៅកន្លែងណាយើងរៀនកន្លែងហ្នឹងយើងអត់ចាំបាច់ចំណាយពេលទៅរៀនតែកន្លែងដែលយើងចុះឈ្មោះហ្នឹងឯងយើងរៀននៅកន្លែងដែលយើងធ្វើទៅយើងឆ្លៀតពេលទៅថាគេបរៀនពីវិធីសង្កេតការយ៉ាងម៉េចយើងទៅរៀនមកពេលពីរពេលតាមគេបរៀនទៅហើយយើងដឹងហើយដល់ពេលថ្ងៃទៅសង្កេតការយើងទៅសង្កេតការនៅមណ្ឌលរបស់យើងទៅខ្ញុំគិតថាអញ្ចឹងបានហើយបាទនឹងទី1បាទមួយទៀតខ្ញុំចង់និយាយពីឥឡូវគឺចិត្តបោះឆ្នោតខ្ញុំគិតថាបងប្អូន LDP យើងមួយចំនួនគាត់មានដូចថាកម្រិតចំណេះដឹងទាំងទស្សនៈទាំងអីអាចច្រើន
ហើយអ្វីដែលខ្ញុំចង់បានគឺថាបើសិនថាយើងមានការឡាយតាម Facebook ផ្ទាល់ខ្លួនរបស់យើងឧទាហរណ៍ថាយើងឡាយតាម Facebook របស់យើងហើយឧទាហរណ៍ថាយើងមាន Facebook ក៏ Page ហ្នឹងយើងឡាយទៅឬមកក៏យើងបង្កើតជាកម្មវិធីទៅចែកវិញហ្នឹងពីទស្សនៈនយោបាយអីចឹងទៅយើងធ្វើឲ្យច្រើនទៅខ្ញុំគិតថាបើធ្វើអញ្ចឹងអាចបើជាល្អហើយខ្ញុំក៏ខ្ញុំចង់ធ្វើអញ្ចឹងដែរប៉ុន្តែខ្ញុំវាអត់មានជំនាញខាងដូចថាយើងត្រូវការដាក់លេខទូរស័ព្ទខលចូលទៅចែកវិញហ្នឹងបើសិនណាចង់យល់ចង់ដឹងអីអាចនិយាយគ្នាបានយើងនិយាយទៅយើងដាក់លក្ខខណ្ឌទៅណាបើសិនថាអ្នកណានិយាយដែលគេចង់កាច់មួលឬមកចង់ឆ្នះចង់ចាញ់យើងបិទលេខនឹងចេញប៉ុន្តែខ្ញុំវាអត់ទាន់មានអាជំនាញខាងហ្នឹងខ្ញុំចង់ធ្វើដែរបាទខ្ញុំចង់ធ្វើបើសិនណាបងប្អូនណាចេះអាជំនាញខាងខលខាងអីឡាយតាម Facebook ខ្ញុំចង់រៀនដែរបាទខ្ញុំចង់រៀនណាធ្វើម៉េចដើម្បីខលចូលនិយាយអីឡាយតាម Facebook ខ្ញុំចង់រៀនបាទខ្ញុំចង់នេះដែរហួយហើយខ្ញុំចង់រកគ្នាដែរបាទមានតែគ្នាតែពីរអ្នកអីខ្ញុំអាចឡាយតាម Facebook ខ្ញុំក៏បាននៅវិញ្ញាណអីយើងនិយាយទៅលក្ខណៈដែលយើងចេះប៉ុណ្ណាយើងនិយាយប៉ុណ្ណាតើវិញ្ញាណតាមលក្ខណៈដូចថាទស្សនៈនយោបាយអីចឹងដែរប៉ុន្តែយើងនិយាយវាមិនមែនថាយើងតំណាងឲ្យប៉ាអីយើងគ្រាន់តែអ្វីដែលយើងទទួលបានពី LDP ដែលយើងរៀនយើងនិយាយតាមនឹងទៅព្រោះថានថាអ្វីដែលយើងអត់ដឹងយើងក៏មិនបាច់ទៅប្រកែកចង់ឆ្នះចង់ចាញ់យើងតាមចំណេះយើងបើយើងអត់ដឹងក៏យើងថាអត់ដឹងតាមតណាទៅបើយើងអត់ចេះមែនតើកាលណាយើងនិយាយតាមដែលយើងចង់ឆ្នះយើងអត់ដឹងហ្នឹងនិយាយទៅអាចនាំខុសចឹងណាហើយណាមួយទៀតក៏វាមិនមែនជាគោលការណ៍របស់ប៉ាដែរយើងនិយាយក្នុងនាមរបស់យើងជាផ្ទាល់ខ្លួនទេប៉ុន្តែយើងកាលយើងស្ដាប់យូរទៅយើងអាចវាទស្សនៈក្នុងការវែងញែកហ្នឹងក៏បានចឹងខ្ញុំគិតថាបើសិនបងប្អូនណាដែលអាចចេះគួរតែធ្វើទៅព្រោះចិត្តបោះឆ្នោតទេបើសិនយើងធ្វើប្រងប្រៀនតាម Facebook ទៅក៏វាគ្រាន់ដែរខ្ញុំគិតថាចឹងណាបាទហើយលេខទូរស័ព្ទរបស់ខ្ញុំបាទខ្ញុំចង់ឲ្យបងប្អូនណាអាចមានជំនាញខ្ញុំចង់រៀនហើយខ្ញុំចង់នេះលេខទូរស័ព្ទរបស់ខ្ញុំ017900902បាទហើយ0965514440បាទអរគុណច្រើនបាទសូមអរគុណបងប្អូនទាំងអស់ដែលបានចេញចំណេញចេញចំណាប់អារម្មណ៍អឺអាត្មាចុងក្រោយអាត្មាសូមនិយាយបន្តិចចំណាប់អារម្មណ៍ខ្លួនឯងតទៅពីផ្ដល់ឱកាសឲ្យពូអឺតើតើតំណឹងឃុំ3ដែលអាត្មាត្រូវការរអ្នកអង្កេតការបោះឆ្នោតពូនៅក្នុងស្រុកប្រសាទរបស់យើងមាន11ឃុំហើយ11ឃុំនឹងឯងយើងរកបានអ្នកតំណាងឃុំអឺ3ឃុំដែលគាត់អាចឈរជាតំណាងឃុំហើយនឹងរកអ្នកអង្កេតការបានដល់ឡៃឃុំដែលអត់មានអ្នកតំណាងមានជាអាចឃុំកំពង់សឹងឃុំលវានិងឃុំជ័យកបើកអញ្ចឹងអាត្មាសូមចំណានពរប្រាប់បងប្អូនទាំងអស់ដែលនៅក្រៅប្រព័ន្ធការងារបាទនៅក្រៅប្រព័ន្ធការងារអ្នកយល់ LDP ដែរប៉ុន្តែអត់ចូលមកធ្វើការងារដូចបងបងនិយាយអញ្ចឹងពីពូគាត់ថាខាងដើមមិញអញ្ចឹងថាយើងស្ពឹកដែរយើងស្ពឹកដែរយើងកុំបន្ទោសគេថាយើងហ្នឹងយល់ហើយយើងស្ពឹកដែរដល់ស្ពឹកដែរក្រេតតែមើលប្រជាពលរដ្ឋលឹះយើងទៀតអញ្ចឹងអាត្មាថាបើបងប្អូនយល់ហើយស្វែងរកគ្នាយើងជាតំណាងស្រុកហើយបើមិនរកតំណាងឃុំឃើញទេអាចមកតាក់ទងតាមអាត្មាលេខទូរស័ព្ទអាត្មា0163607798នឹងបងប្អូនអាចតាក់ទងមកតាមលេខអាត្មាមកហើយនឹងតាក់ទងទៅនឹងរឿងអ្នកអង្កេតការព្រោះយើងជិតដល់ផុតថ្ងៃអង្កេតការយើងរៀបចំប្រវត្តិរូបរៀបចំរូបថតដីឲ្យហើយដោយរាល់ថ្ងៃហ្នឹងដំណើរការនៃការរៀបចំប្រវត្តិរូបហ្នឹងគឺក្រុមការងារក្នុងស្រុកហ្នឹងយើងចាប់តាមធ្វើបដាបដាទៅហើយផ្ញើទៅខេត្តផ្ញើទៅអីហ្នឹងឯងអញ្ចឹងគឺអ្នកអង្កេតការអាត្មាសូមចំណានពរប្រាប់បងប្អូនប៉ុណ្ណឹងហើយជាចុងក្រោយ
សូមជូនអឺកម្មវិធីនេះជាចំណាប់អារម្មណ៍ចុងក្រោយរបស់លោកពូសូមគ្រប់ជិញសូមគ្រប់បងប្អូនសាជាថ្មីម្ដងទៀតក្នុងចំណាប់អារម្មណ៍ទី2នេះខ្ញុំសូមចាប់ផ្ដើមពីពាក្យថាបុណ្យប្រជាពលរដ្ឋខ្មែរយើងច្រើនណាស់ដែលគាត់យល់ច្រឡំពាក្យថាបុណ្យដែលព្រះសម្មាសម្ពុទ្ធលោកប្រាប់យើងមនុស្សច្រើនណាស់ដែលមានការភ័ន្តច្រឡំអំពីបុណ្យព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាបុណ្យវាអត់ផ្អែកទៅលើពិធីលុយកាក់អ្វីអ្វីដែលនៅខាងក្រៅខ្លួនឡើយដែលហៅថាបុណ្យគឺចេតនាចក្រចេតនាក្នុងការជួយហើយកម្លាំងនៃបុណ្យវាអាស្រ័យទៅលើកម្លាំងនៃសេចក្តីល្អដែលមាននៅខាងក្នុងចិត្តកម្លាំងនៃចេតនាតើកម្លាំងនោះវាប៉ុណ្ណាវាអត់អាស្រ័យទៅលើលុយកាក់ទ្រព្យសម្បត្តិរបស់របរខាងក្រៅសោះឡើយកម្លាំងនៃសេចក្តីល្អឬកម្លាំងនៃបុណ្យគឺវាអាស្រ័យទៅលើកម្លាំងនៃចេតនាពុទ្ធលោកសម្ដែងថាមនោពពាំងកម្មិយធម្មាធម៌ទាំងអស់គឺផ្ដើមចេញពីមនោបើមនោជាមនោចក្រមនោចង់ជួយអ្នកដទៃមនោជាមនោល្អចំពោះអ្នកដទៃគឺបុណ្យណៃហើយកម្លាំងនៃបុណ្យហ្នឹងអត់ផ្អែកទៅលើលុយកាក់ទេគឺផ្អែកតែទៅលើកម្លាំងនៃចេតនាខាងក្នុងនេះគឺជាធម្មជាតិនៃចិត្តដែលសន្សំអារម្មណ៍វាអត់បានដឹងថាយើងដាក់លុយប្រមាណនេះវាក៏អត់បានដឹងថាយើងនឹងធ្វើនឹងក្នុងពិធីអ្វីទេបងប្អូនកុំសម័យដោយបងប្អូនមើលឃើញស្ដាប់ឮបងប្អូនពាល់ត្រូវតាមវិញ្ញាណទាំង6របស់បងប្អូនអំពីពិភពលោកនឹងអីបងប្អូនលែងចោលអានឹងសិនទៅពីព្រោះអាការដឹងតាមទ្វាទាំង6ហ្នឹងគឺដឹងដោយសារបងប្អូនពាក់វ៉ែនតាខ្មៅដែលព្រះសម្មាសម្ពុទ្ធលោកហៅថាអវិជ្ជាអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណណាំងវិញ្ញាណបច្ចយានាមរូបនាមរូបហ្នឹងគឺជីវិតឯងនាមគឺចិត្តរូបហ្នឹងគឺសម្បករាងកាយបងប្អូនរៀនគិតទៅនាមរូបនឹងគឺបាតគ្រឹះរបស់វាអវិជ្ជាអញ្ចឹងហើយបានជាគេថាពិភពលោកនឹងកើតឡើងដោយចិត្តបងប្អូនឃើញផ្ទះឃើញសំបែងឃើញឡានឃើញអីអីនឹងឃើញរូបគោកបីជីវិតខាងក្រៅនឹងដោយសារបងប្អូនពាក់វ៉ែនតាខ្មៅហៅថាអវិជ្ជាក្នុងសេចក្តីពិតថ្នាក់ពណ៌ត្រូវព្រះសម្មាសម្ពុទ្ធជាអ្នកនាំមុខគេក្នុងរឿងនឹងលោកវិបស្សនាទៅពិភពលោករលីខសុលមានតកូនតោមទេអត់ទាំងមានជីវិតផងអត់មានសត្វអត់មានបុគ្គលអីទេនោះគឺជាសេចក្តីពិតរបស់ធម្មជាតិអត់មានមុនអត់មានក្រោយអត់មានលើមានក្រោមទេពិភពលោកនឹងមានតែកូនអាតូមដែលមានលក្ខណៈ4យ៉ាងគឺដីទឹកភ្លើងខ្យល់ចុះមកក្នុងលោកនេះមានតែកូនអាតូមនេះតើកូនអាតូមនឹងវាដែរដឹងថាយើងដាក់លុយវាដែរដឹងថាយើងនឹងធ្វើពិធីនេះពិធីនោះអុជធូបបន់ស្រន់វាអត់ដឹងវាអត់ចេះដឹងតែមកវាអត់ដឹងពីព្រោះវាមិនមែនជាសត្វមានជីវិតទេដោយសម្ដេចព្រះថ្ងៃគាត់សល់លុយច្រើនណាស់ទោះតែគាត់ខ្វះហូបហ៎អត់ទេប៉ិនអំណាចក្រុមអំណាចនៃតណ្ហាឃើញដីចេះតែចង់បានចេះតែចង់បានចឹងហ្មងថាខ្វះហើយក៏អត់ទេតែចេះតែចង់បានចឹងហ្មងខ្វះស៊ីហ៎អត់ទេតែចេះតែចង់បានថាថិតក្រុមអំណាចនៃតណ្ហាហើយ
រកខុសរកត្រូវឃើញទេអញ្ចឹងបានខ្ញុំទៅមើលរឿងសាមកុកគឺថាអូរឿងសាមកុកល្អអាតួអង្គនេះអញ្ចឹងអាតួអង្គនោះអញ្ចឹងអញថាអញមើលបើអញវិញណាបើឲ្យអញសរសេររឿងហ្នឹងណាបើឲ្យអញប្រាប់ទៅតួអង្គទាំងអស់ក្នុងរឿងហ្នឹងអញថាបញ្ចប់រឿងឈ្លោះគ្នាបើហែងទៅធោះឲ្យខ្លួនឯងបានអញអត់មានត្រូវបានគេជាជន់ទេរស់ស្រួលទៀតតែអញចូលរួមជាមួយមីងពូឯងពីព្រោះជាការងារមួយមានតម្លៃណាការងារបែបហ្នឹងជាការងារមានតម្លៃខ្ញុំទៅដែរមិនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមកខ្ញុំទេតែវាជាការងារមានតម្លៃមនុស្សគិតត្រៃនេះពិចារណាដឹងស្អីខុសស្អីត្រូវមិនមែនជាការងារស្ថិតនៅក្រោមអំណាចនៃតណ្ហាទេបើគ្រាន់តែយើងធ្វើធំយើងមានឡានជិះមានលុយរាប់ពាន់លានដុល្លារហើយយើងចង់រក្សាតំណែងតួនាទីរបស់យើងឲ្យនៅរហូតជាការងារមួយដែលគ្មានតម្លៃរកតម្លៃមិនឃើញវាស្ថិតនៅក្រោមអំណាចនៃតណ្ហាស៊ីបាយមួយថ្ងៃតែ3ពេលបានកាអីវារកតម្លៃនៃការការពារអំណាចឲ្យបានយូរហ្នឹងវាអត់តម្លៃហីកូនអញចង់បានអំណាចដែរអញបញ្យល់កូនកូនគ្មានតម្លៃជាការងារមួយដែលគ្មានតម្លៃឈ្នះអាណាកូនណាមិនស្មើនឹងឈ្នះខ្លួនឯងទេកូនឯងចង់ធ្វើនាយករដ្ឋមន្ត្រីកូនឯងចង់ខ្លាយជាមនុស្សដ៏អស្ចារ្យក្នុងប្រទេសអាហ្នឹងជាចិត្តរបស់មនុស្សសាមញ្ញធម្មតាទេកូនកូនឯងឈ្នះចិត្តនឹងណាជាការឈ្នះដ៏ប្រសើរហើយនឹងជាការឈ្នះដ៏កម្រកូនឈ្នះអាចិត្តចង់ឈ្នះគេហ្នឹងប៉ិនបើឃើញមនុស្សពិបាកច្រើនកូនឯងមានចិត្តចង់ទៅជួយអូខេការនឹងការនឹងមានតម្លៃណាកូនការងារនឹងវាមានតម្លៃបើគាត់តែការងារបម្រើតណ្ហារបស់ខ្លួនឯងវាមានតែមនុស្សឈួតដោយកូនឯងទេតែប្រសើរកូនឯងនោះហើយវាមានតម្លៃអីអាចឈួតច្រើននោះហាវាឲ្យបន្ទុកកូនឯងសិតអត់នឹងឈួតនោះកូនបានការអីបើខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំបញ្យល់កូនខ្ញុំបាត់កូនឈ្នះខ្លួនឯងណាឈ្នះតណ្ហាខ្លួនឯងការងារកូនត្រង់កូនចង់ធ្វើធំឪធ្វើនាយករដ្ឋមន្ត្រីកូនឯងចង់ធ្វើនាយករដ្ឋមន្ត្រីដែរឲ្យល្បីកូនជាការងារមួយដែលគ្មានតម្លៃទេកូនគ្រាន់តែដើម្បីរស់ស៊ីបាយតែ3ពេលទេកូនវាគ្មានតម្លៃអីទេដែលកូនប្រឹងសពយ៉ាងដើម្បីឲ្យធ្វើនាយករដ្ឋមន្ត្រីឲ្យបានធ្វើនាយករដ្ឋមន្ត្រីវាគ្មានតម្លៃកូនកូនពិចារណារកតម្លៃនៅរឿងហ្នឹងមើលវាគ្មានទេកូនបើកូនមើលឃើញថាមនុស្សអយុត្តិធម៌ច្រើនណាស់មនុស្សរងទុក្ខច្រើនណាស់គេធ្វើទៅវាមិនបានសេចក្តីសុខដល់មនុស្សសោះគេចេះតែធ្វើខុសកូនឯងទៅអើយបបាក់ណាស់ទុកអញធ្វើម្ដងអូខេបើការងារបែបហ្នឹងវាមានតម្លៃកូនមានតម្លៃប្រយុទ្ធដើម្បីរកយុត្តិធម៌ជាការងារមានតម្លៃណាស់បងប្អូនរងអំពើអយុត្តិធម៌ខ្ញុំមិនរងអំពើអយុត្តិធម៌ទេតែខ្ញុំមើលទៅឃើញបងប្អូនមិនអាចជួយខ្លួនឯងបានទេអញទៅដែរការងារហ្នឹងមានតម្លៃណាស់អាបរទេសខាងកើតវាយកដីយើងអំពើអយុត្តិធម៌កើតមានឡើងតស៊ូរកយុត្តិធម៌ជាមួយហែងអូខេការងារនឹងមានតម្លៃហែងអយុត្តិធម៌អញតស៊ូរកយុត្តិធម៌វិញវាជារឿងមានតម្លៃប៉ុន្តែបើគាត់ដើម្បីរំលោភគេវិញដើម្បីចំទឹកក្តិតដាក់ហែងវិញអឺដាក់ហែងវិញទៅហើយបងប្អូនទៅហើយខ្ញុំទៅជាមួយឯការងារនឹងស្ថិតនៅក្រោមអំណាចនៃតណ្ហាទេជាការងារមួយដែលគ្មានតម្លៃមនុស្សដែលមានមនសិការជាពិសេសគឺពោះទស្សនៈវិទូគ្រប់សកម្មភាពដែលគាត់យល់ថាត្រូវសឹកតែរកតម្លៃឃើញទាំងអស់
អញ្ចឹងបានខ្ញុំហ៊ាននិយាយថាអាសកម្មភាពចង់បានកូននេះជាសកម្មភាពមួយដែលគ្មានតម្លៃទោះតែសោះខិតនៅក្រោមអំណាចនៃតណ្ហាអ្នកខ្លះដែលវាគិតប្រយោជន៍តខ្លួនបែបហ្នឹងណាបងប្អូនគិតណាដល់ពេលយើងនិយាយថាអូយអញធុញនឹងកូនណាចាំដល់ពេលឃើញយើងយកកូនគេមកវងមកចាំវាយកចិត្តវាទៅថ្លឹងវាថាបើអញវិញនឹកឃើញតែបកកើតកូនពិបាកអញមិនយកកូនគេមកចាំទេព្រោះគ្រាន់កូនខ្លួនអញហ៊ានបកកើតផងអញទៅយកកូនគេមកចាំពិបាកអីអារម្មណ៍វាចឹងដល់ពេលយើងយកកូនគេមកចាំទាំងបងវាថាចុះហែងឃើញថាពិបាកអីអាការងារបកកើតបញ្ហានេះបកកើតកូនរួចដោះស្រាយនេះវាអត់តម្លៃតែនេះគេបង្កើតបញ្ហាហើយអានេះទៅជួយដោះគេជារឿងមានតម្លៃគេបង្កើតកូនមកចោលពេញដីនេះហើយឃើញអត់បញ្ហាឥឡូវយកមកជួយដោះបញ្ហាវាជារឿងមានតម្លៃហើយយល់អត់បើឯងយកតែចិត្តគិតប្រយោជន៍តខ្លួនទៅខ្លាំងមិនត្រូវទេពីព្រោះអញចិត្តតែមានអារម្មណ៍ថាកើតនៅលើផែនដីគ្រាន់តែដោះស្រាយបញ្ហាខ្លួនឯងអញចង់ងាប់ឥឡូវពីព្រោះពិភពលោកនេះមុននឹងក៏គ្មានក្រោយនឹងក៏គ្មានគ្រាន់តែការគិតទេ10ឆ្នាំមុន10ឆ្នាំមុនមានមកពីណាចាំមើល10ឆ្នាំក្រោយ10ឆ្នាំក្រោយមានមកពីណាគាត់គិតតាពិភពលោកមានតែឡូវតាហើយចុះបើស៊ីដេកឡូវអញយល់ថាអត់មានតម្លៃរស់នៅ20ឆ្នាំទៀតវាអត់តម្លៃតែបើ20ឆ្នាំដែលអញរស់ហ្នឹងអញអាចធ្វើឲ្យភពផែនដីនឹងសុខសប្បាយសម្រាប់មនុស្សច្រើនរស់នៅអញយល់ថាវាមានតម្លៃហើយយល់អត់តម្លៃនៃការរស់យល់អត់បងប្អូនណាវាអត់សំខាន់ថារឿងនេះបានសบายរឿងនោះបានសบายទេវាសំខាន់គឺយើងចូលចិត្តតាហើយអាការចូលចិត្តទៀតសោះយើងជាមនុស្សហ្នឹងមិនជាសត្វទេណាត្រូវពិចារណាលើការចូលចិត្តរបស់យើងហេអញចូលចិត្តបង្កើតកូនហេអញចូលចិត្តធ្វើធំហើយជិះជាន់គេអញចូលចិត្តចូលចិត្តបែបហ្នឹងមនសិការជាមនុស្សថាខុសមនុស្សវាអត់សំខាន់ថាអញចេះបានសុបាយចោះបានសុបាយសំខាន់លើចូលចិត្តខ្ញុំមកបងប្អូនខ្ញុំចូលចិត្តយកជីវិតទៅបដូរដើម្បីរកយុត្តិធម៌ឲ្យមនុស្សសុបាយបងប្អូនវាគឺជាការងារបំរើអារម្មណ៍របស់យើងដែលមានចំពោះមនុស្សផ្អែមល្ហែមណាស់បងប្អូនហើយគឺជារឿងភាកពេញមួយជីវិតរបស់យើងទៅទៀតវាមិនមែនជារឿងមកដុំស្អែកឡើងរករឿងមួយផ្សេងទៀតអូយថ្ងៃហ្នឹងសប្បាយចូលបាររួមជ្រៀងអស់ហ្នឹងរឿងថ្ងៃហ្នឹងស្អែកត្រូវរករឿងមួយផ្សេងទៀតស្អែកស៊ីអីទៀតស្អែកស៊ីកាទៀវហួយហើយល្ងាចជួបគ្នាផឹកហើយល្ងាចទៅជ្រៀងខារ៉ាអូខេបានមួយរឿងទៀតហើយចុះខាន់ស្អែកចាំរកនឹករឿងថ្មីទៅទៀតជារឿងមកដុំតែរឿងតស៊ូរកយុត្តិធម៌ឲ្យមនុស្សកសាងសង្គមមួយដ៏សុខសាន្តឲ្យមនុស្សជារឿងភាកពេញមួយជីវិតរបស់មនុស្សមិនបាច់តែងរឿងថ្មីទេបាត់តែងស៊ីបាយថ្ងៃហ្នឹងងូតទឹករួចហើយអារម្មណ៍យើងកសាងសង្គមឲ្យមនុស្សចំនួនក្រោយបានរស់នៅសុខសានអំពីកម្លាំងញើសឈាមរបស់យើងផងវាគឺជាការងារមានតម្លៃហេតុអីបានយើងដឹងមនុស្សសុបាយហ៎សុបាយចង់ងាប់ដូចតែហែងរាំបាដែរហ្នឹងណាសុបាយដូចតែគ្នាហ្នឹងវាមិនសំខាន់រឿងអីទេសំខាន់រឿងចូលចិត្តបើយើងចូលចិត្តអញ្ចឹងបងប្អូនណាខ្ញុំសប្បាយខ្ញុំមានអារម្មណ៍អញ្ចឹងបងប្អូនការងារដែលខ្ញុំប្រឹងធ្វើបងប្អូនខ្ញុំចង់ឲ្យចេញជារូបរាងឡើងវាជាមនោសញ្ចេតនាដែលខ្ញុំមានចំពោះពូជសាសន៍ហ្នឹងពេលដែលខ្ញុំនិយាយថាខ្ញុំបានបង្កើតបាក់ឡើងដើម្បីបំរើចិត្តរបស់ខ្ញុំពួកអាចឈួតទៅពេលណាខំវាសនាឈួត
វាបកកើតបាក់ឡើងវាអត់បង្ហើរៀសវាបង្ហើរចិត្តវាចុះបើចិត្តអញស្រឡាញ់រៀសនេះអញបំរើចិត្តរបស់អញដែលស្រឡាញ់ហ្នឹងអញចង់ធ្វើអីខ្លះឲ្យរៀសហើយយល់អត់ហើយយល់ទៅនឹងអត់ហើយភ្លើនេះហើយអត់យល់អារម្មណ៍របស់មនុស្សដែលចង់ជួយគេនេះខ្ញុំមានអារម្មណ៍ថារស់នៅដើម្បីខ្លួនឯងវាអត់តម្លៃបងប្អូនវាអត់តម្លៃមុនក៏អត់មានក្រោយក៏អត់មានមានតែឥឡូវស៊ីដេកឥឡូវស៊ីដេក20 30ឆ្នាំដេកមកបាត់ងាប់ហើយអត់ដឹងអីទាំងអស់ខ្ញុំរកតម្លៃមិនឃើញខ្ញុំធុញខ្លួនឯងខ្ញុំធុញជីវិតខ្លួនឯងខ្ញុំស្អប់ខ្លួនឯងដែលរស់នៅលើផែនដីអត់តម្លៃប៉ុន្តែបើ20ឆ្នាំដែលយើងរស់បានកសាងស្អីមួយឲ្យមនុស្សក្នុងភពផែនដីបងប្អូនចិញ្ចាស្នាដៃមួយបន្សល់ទុកឲ្យមនុស្សក្នុងភពផែនដីជាការបំរើមនោសញ្ចេតនារបស់យើងដែលមានចំពោះមនុស្សផ្អែមល្ហែមណាបងប្អូនហើយគឺជាការងាររបស់មនុស្សបងប្អូនមិនមែនការងាររបស់សត្វទេអញ្ចឹងបានមនុស្សច្រើនណាស់ដែលគេប្រមូលខ្ញុំបកកើតបាក់គេនិយាយពីប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្ញុំដែលត្រូវបានឲ្យតែគេនិយាយរឿងហ្នឹងខ្ញុំមើលងាយមនុស្សហ្មងមនុស្សភាគច្រើនណាបងប្អូនគេយល់ថាប្រាប់ប្រយោជន៍ផ្ទាល់ខ្លួនហើយចូលបាក់អញមកឲ្យធ្វើនេះធ្វើនោះធ្វើនេះនោះគេគិតថាប្រាប់អញ្ចឹងទៅស្រូបយើងឲ្យចូលរួមបានខ្ញុំឲ្យតែគេប្រាប់ប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំមើលងាយហ្មងអញ្ចឹងបានអាមនុស្សឈួតខ្លះនៅក្នុងបាក់ហ្នឹងណាវាថាឥឡូវយើងចូលលុយគ្នាទិញដីដើម្បីធ្វើស្នាក់ការបាក់យើងប៉ុនវានិយាយបន្តិចទេអាធ្វើស្នាក់ការបាក់យើងហ្នឹងវាទិញនេះបងឯងទិញទៅបងឯងចូលភៀកហ៊ុនប៉ណែបន្តិចទៀតបងឯងចំណឹងចេះទេបងឯងចំណឹងចេះភៀកហ៊ុនចេះអាអ្នកយល់ LEP វាមើលតែមុខវាថានេះគ្មានស្គាល់ចិត្តអញឯងមកតិចនេះអញតែចូលការងារបាក់ហើយគឺអញគិតពីរឿង LEP ហ្នឹងហ្មងដល់ពេលវាគិតខ្លួនវាណាវាគិតថាមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងប្រាប់ហែងថាបន្តិចទៀតភៀកហ៊ុនឡើងថ្លៃចេះអាពួកអស់ហ្នឹងវាមកប្រាប់ខ្ញុំវិញថាបងអាមួយដែលដើរប្រមូលលុយដើម្បីទិញស្នាក់ការបាក់ហ្នឹងខ្ញុំថាហ្នឹងអត់យល់ LDP ទេបងពីព្រោះមកជួបខ្ញុំជួបអ្នកផ្សេងវានិយាយតែរឿងបានចំណេញ LDP ណាគិតពីរឿងចំណេញខ្លួនឯងអញ្ចឹងបើគិតថាត្រូវធ្វើម៉េចឲ្យវាចំណេញដល់បាក់ធ្វើម៉េចឲ្យវាទៅមុខធ្វើម៉េចឲ្យវារីកចម្រើនអាចលណាមួយដើម្បីជាតិហ្នឹងគឺថាខ្ញុំដឹងថាហ្នឹង LDP តែអានេះវាមកវានិយាយតែរឿងចំណេញតើខ្លួនហើយគិតមើលបាក់បាននៅផងប្រហែលឆ្នាំទៀតយើងមានភាពហ៊ុនអញ្ចឹងយើងបានលុយអានោះគិតតែមើលតែមុខអញ្ចឹងបានខ្ញុំថាមេដែកចាបងប្អូនវាមិនដែលស្រោបស្ពាន់ទេគេថាអ្នកលះបងផលប្រយោជន៍តខ្លួនណាតែខំវាស្នាមួយឯងខ្ញុំថាវាមិនដែលប្រមុខចលនាមេសេះហ่ะមេខ្លាកើតកូនឆ្កែមកទេវាមិនកើតទេតែមេខ្លាកូនវាខ្លាហើយចលនាដែលមានប្រមុខវាជាអ្នកលះបងផលប្រយោជន៍តខ្លួនដើម្បីបំរើមនោសញ្ចេតនារបស់វាដែលមានចំពោះពូជសាសន៍អាសមាជិកទាំងអស់ហ្នឹងឯងបងប្អូនមិនថាទាំងអស់ទេវិជាទូទៅជាលក្ខណៈទូទៅរបស់ចលនានឹងគឺសត្វតអ្នកលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបំរើមនុស្សសេចក្ដីណារបស់ខ្លួនហើយបងប្អូនតរោមើលតរោកូនស្ដាច់ក៏គ្មានកូនស្ដាច់ក៏អត់តែបងប្អូនអូស្រឡាញ់បោះណត់ឲ្យកូនស្ដាច់អាចស្អុយយើងយើងទៅទៀតបាក់បានការអីកើតមកពីកន្លែងដូចតែយើងអញ្ចឹងហើយគ្មានការអប់រំគ្មានអីទៀតនោះបើចោលផ្ទាល់ខ្លួនប្រពន្ធនឹងប្រមាណផ្លូវគ្មានការអប់រំស្អីទេហើយចលនាពួកមកពីសុកក្រៅអាពួកចំណេះដឹងធំធំពួកបណ្ឌិតអីអត់មានចិត្តប្រសាសន៍នេះបងប្អូនអញធំចុយតម្រាយខ្ញុំធ្លាប់ជួបផ្សំរៀងស៊ីបងប្អូនខ្ញុំចាំទៅជួបគេបងប្អូនហើយអង្គុយចាំគេតាំងពីព្រឹករហូតដល់ថ្ងៃលោកប្រធានចេញមកយើងធូនធោគេនិយាយពីយើងពីបិមាត់គេទៅបាត់ហើយ
វាអត់មានវប្បធម៌ពួកយើងបងប្អូនខ្ញុំមានអារម្មណ៍ថាខ្ញុំអត់មានលើគេខ្ញុំជាពលរដ្ឋនៃប្រទេសហ្នឹងបងប្អូនក៏ជាម្ចាស់ប្រទេសហ្នឹងអញ្ចឹងមិនបើខ្ញុំនិយាយថាកសាងប្រជាធិបតេយ្យត្រូវកសាងវប្បធម៌ប្រជាធិបតេយ្យក្នុងចិត្តក្នុងសន្តានរបស់មនុស្សជាមុនសិនស្អីទៅវប្បធម៌ប្រជាធិបតេយ្យគឺអារម្មណ៍ថាពួកយើងទាំងអស់គ្នាជាម្ចាស់ប្រទេសបើ LDP ឈ្នះឆ្នោតតើបងប្អូននឹងស្គាល់អារម្មណ៍ថាទៅណាគឺជាប្រទេសរបស់ពួកយើងទាំងនាយករដ្ឋមន្ត្រីទាំងអីអារម្មណ៍ថាប្រទេសនេះជាប្រទេសរបស់ពួកយើងបងប្អូននឹងបាត់អារម្មណ៍ថាអ្នកដឹកនាំជាម៉ែជាឪមើលកូនចៅផងលោកអើយលោកអស់ហលីងអារម្មណ៍នងអស់ហលីងអារម្មណ៍ថាប្រទេសរបស់ពួកយើងបងប្អូនខ្ញុំមើលទឹកដីខ្ញុំមើលសំខាន់ដីមើលលក្ខណៈភូមិសាស្ត្រអត្តចរិតរបស់ប្រជាពលរដ្ឋយើងបងប្អូនហើយខ្ញុំនឹកក្នុងចិត្តថាបើអញកាន់ស្រុកនេះណាអញប្រាប់ថាចូលមកដល់ស្រុកនេះភ្លាមណាមើលទៅចម្លែកខុសគេមកចម្លែកមុនគេបំផុតទៅបងប្អូនគឺអត្តចរិតរបស់ប្រជាពលរដ្ឋជាអ្នកយល់ធម៌គឺមានចិត្តសន្តោសហើយមានការយល់ដឹងខ្ពស់លើសមនុស្សធម្មតាអំពីជីវិតបរទេសចូលមកដល់ភ្លាមឃើញថាចំប្រជាពលរដ្ឋមួយនេះអង់គ្លេសចេះចិនចេះភាសាបរទេសអាធំធំគឺរៀនដើម្បីការអភិវឌ្ឍស្រុកទេភាសាអាណាធំធំឲ្យកូនសិស្សរៀនតាំងពីមត្តេយ្យយល់ធម៌ទៀតមើលទៅចូលមកដល់ភ្លាមចំប្រជាពលរដ្ឋស្រុកនេះគឺថាស្វាគមន៍ដោយអារម្មណ៍ពីខាងក្នុងហ្នឹងមិនមែនដោយអ្នកលក់តំណែង Hello sir ជំរាបស្វាគមន៍ជំរាបអីអីអីណៅបងចេះបងចុះប៉ិនក្នុងអារម្មណ៍នោះលក់តំណែងវាទេយើងអត់ទេជាអ្នកយល់ធម៌មើលឃើញតែគេអត់យល់ហើយយើងនិយាយទៅកាន់គេដោយអារម្មណ៍ពីខាងក្នុងហ្មងខ្ញុំថាខុសគេមកពិភពលោកបងប្អូនបងប្អូនសប្ដាហ៍ថ្ងៃខ្វះលោកកសំពលៈដល់ពេលអញ្ចឹងបងប្អូនពិបាកចិត្តណាស់ពិបាកចិត្តដែលកើតមកពីការខ្វះលោកកសំពលៈបងប្អូនខ្វះលុយចាយខ្វះឡានជិះខ្វះមធ្យោបាយធ្វើដំណើរបងប្អូនគិតថាអូពេលណាបានអារបស់ទាំងអស់ហ្នឹងអញបានសេចក្តីសុខហ៎បងប្អូនទៅមើលជាពិសេសប្រទេសជប៉ុនទៅមើលជាពិសេសប្រទេសជប៉ុនលោកកសំពលៈពេញទំហឹងបងប្អូនបើតាមតែអារម្មណ៍របស់ប្រជាពលរដ្ឋជប៉ុនដែលគេជ្រើសបានតំណាងរបស់គេជាតំណាងរបស់គេពិតប្រាកដហើយពួកគេចង់ឲ្យប្រជាពលរដ្ឋគេបានសុខហ៎បងប្អូនគឺថាបើគេយល់ធន់នោះប្រាកដហើយគេបានសុខបងប្អូនតែអត់បានសុខទេប្រជាពលរដ្ឋជប៉ុនណារឿងបានរដ្ឋាភិបាលជាតំណាងឆន្ទៈរបស់គេខ្ញុំនឹងនិយាយថាម៉េចបងប្អូនទីស្រុកនេះក៏គិតពីប្រជាពលរដ្ឋអីយ៉ាងហ្នឹងបងប្អូនគិតថាគិតថាគិតថាសូមបីតថ្នល់វាស្អាតហើយបងប្អូនថ្នល់វាស្អាតហើយឡានជិះទៅលឺសម្លេងវាធ្វើប្រដាប់បាំងមិនឲ្យលឺសម្លេងទេប្រដាប់បាំងទៀតណាកុំឲ្យលឺសម្លេងដល់ប្រជាពលរដ្ឋណាវាឆ្ងាញ់ដល់ហ្នឹងយើងបានតថ្នល់ជិះល្អហ្នឹងវាតំណាងណាណៃដែរគេថ្នល់ស្អាតហើយបាំងសម្លេងទៀតកន្លែងណាបាំងសម្លេងបាំងអត់ឲ្យលឺទេលឺរំខានគេបងប្អូនណាកាណាដាអាមេរិកអឺរ៉ុបម៉ាតូខ្ញុំថាប្រគុណអាចតែមិនស្មើនឹងប្រគុណអាចជប៉ុនទេបងប្អូនខ្ញុំចូលទៅប្រគុណអាចទូចប៉ុណ្ណាក៏ខ្ញុំជាហិតរកខ្លឹមវាអត់ប្រទេសជប៉ុនអត់ខ្លឹមបងប្អូនប្រគុណវាគឺអត់ខ្លឹមខ្ញុំទៅអាមេរិកទៅកាណាបងប្អូនប្រគុណវាកន្លែងខ្លះតាមការ៉ាសាំងធំខ្លឹមបងប្អូនអត់ស្អាតដូចជប៉ុនគឺស្អាតបងប្អូនស្អាតគឺវាគិតណាស់សុខភាពមិនងាយទេបងប្អូនណាចំណីអាហាររបស់ទីផ្លែឈើចំណីអាហារសុខយ៉ាងនាំចូលប្រទេសជប៉ុនស្តង់ដារខ្ពស់ណាស់វាគិតដល់សុខទុក្ខរបស់ប្រជាពលរដ្ឋវាណាស់គិតណាស់បងប្អូនតែអត្រានៃការសម្លាប់ខ្លួនខ្ពស់ជាងគេមកពិភពលោក
សម្លាប់ខ្លួនខ្ពស់ជាងគេមកពិភពលោកហេតុអីលោកកសំភារៈអត់ជួយឲ្យមនុស្សមានភាពកក់ក្ដៅក្នុងជីវិតទេបងប្អូនរស់នៅឯកោណាស់ជនជាតិជប៉ុនណាបងប្អូនមានទម្លាប់មួយខុសពីយើងទម្លាប់ខុសច្រើនណាស់តែមានទម្លាប់មួយពួកជប៉ុនណាចូលចិត្តជួយខ្លួនឯងអស់សមត្ថភាពអស់សមត្ថភាពបើថាវាបាក់វាពុកអីចឹងគឺថាវាងើបឈរវាងើបដើរឲ្យអស់សមត្ថភាពដូច្នេះជនជាតិជប៉ុនផ្សេងផ្សេងទៀតវាដឹងអារម្មណ៍មួយហ្នឹងគឺវាអត់ដែរជួយទេបងប្អូនអត់ជួយទេអ្នកឯងដើរមិនក៏ដោយទៅធិបទៅធិបមិនក៏អត់ជួយទេពីព្រោះតែជួយអាអ្នកដែលត្រូវបានគេជួយហ្នឹងមានអារម្មណ៍ថាគេមើលងាយយើងគេមើលងាយយើងអញ្ចឹងវាអត់ជួយទេវាទុកឲ្យយើងដើរធ្វើមិនអត់សមត្ថភាពអត់សមត្ថភាពបើខ្មែរយើងវិញយើងងើបទៅមិនស្រួលដួលអីហ្នឹងណាហើយអ្នកផ្សេងអត់ជួយគេថាម៉េចទេអាយ៉ាអត់ប្រមាថអត់ខ្លៅណាឃើញគ្នាដួលហើយមិនជួយជនជាតិជប៉ុនអត់ទេបងប្អូនអត់ជួយទេពេលព្រោះជនជាតិហ្នឹងគឺវាត្រូវការជួយខ្លួនឯងអស់សមត្ថភាពប៉ុន្តែបើយើងស្រេចថាជួយផងបងប្អូនចាំមើលវាជួយវាមកជួយថាជួយអស់សមត្ថភាពបងប្អូនបើថាយើងគាត់ទៅសុំផ្លូវសួរផ្លូវហ្នឹងណាវាដឹកដៃយើងទៅប្រាប់ផ្លូវទៅទៅណោះច្អល់ទៅថាស្គាល់ផ្លូវនៅវាប្រាប់តោះទៅអស់អស់ជាតម្លាប់របស់ជនជាតិគេខ្ញុំមិនដែលឃើញទៅដល់អូតែលវារាប់លុយទេបងប្អូនចិនក៏ដោយរាប់តែចិនជប៉ុនណាវារាប់1 2 3តែយើងធ្វើប្រដាងងើយកមិនយើងតាមអត់ទាន់ណា1 2 3យកនៅ3ស្ទើរយើងងក់ក្បាលថា3តែងក់ហៀងមិនសូវស្រួលទេវាប្រាប់ទៀតវាឲ្យស្អីក៏វាច្បាស់វាព្រើកូននេះក៏ច្បាស់ទាំងដែរយល់នៅយល់ធ្វើការបន្តទៅវាប្រាប់ចឹងថាវាគិតដល់បងប្អូនគិតពីសេចក្តីសុខរបស់វាតែវាអត់យល់ធัวវាស្មានតែលោកកសំភារៈហ្នឹងជួយឲ្យប្រជាប្រដ្ឋវាមានក្តីសុខអត្រានៃការសម្លាប់ខ្លួនឥឡូវទៅកូរ៉េខាងត្បូងយកលេខ1វិញជប៉ុនកាលពីមុនអត្រានៃការសម្លាប់ខ្លួនលេខ1ឥឡូវកូរ៉េខាងជើងយកអូកូរ៉េខាងត្បូងយកនំសិតតែប្រទេសពេញទៅដោយលោកកសំភារៈឲ្យបងប្អូនសប្បាយយល់ថាបងប្អូនខ្វះលោកសម្ភារៈបានពិបាកមែនទេបងប្អូនដូចចម្រៀងរស់សេរីធាថាម៉េចទេចង់នៅលើមេឃតែមេឃខ្វះស្នែអូនមិននៅទេមេឃធំគ្មានន័យស៊ូនៅក្នុងខ្ទមតែចិត្តប្រោះផ្លៃស្ដាប់សម្ដីស្នេហាវាអត់សំខាន់មានទេបងប្អូនវាសំខាន់អាភាពកក់ក្ដៅក្នុងផ្លូវចិត្តហ្នឹងកាលណាប្រជាប្រដ្ឋយើងស្រឡាញ់គ្នាមានស្នេហាស្មោះក្នុងសង្គមសម្បូរតែដោយមនុស្សដែលយល់អារម្មណ៍គ្នាមិនចេះខូចមានអារម្មណ៍កក់ក្ដៅនឹងគ្នាយើងមូលមតិគ្នាកសាងប្រទេសរបស់យើងនៅផ្ទះតិចកសាងប្រទេសយើងទៅគឺមានភាពកក់ក្ដៅបងប្អូនមានភាពកក់ក្ដៅនៅក្នុងជីវិតទៅបងប្អូនគ្មានជំរកណាដែលជ្រកទៅកក់ក្ដៅជាងជំរកបេះដូងរបស់មនុស្សឯងខ្ញុំសប្បាយបងប្អូនខ្ញុំស្ទើរតែថាខ្ញុំវិលត្រឡប់ទៅរស់នៅក្នុងគ្រួសារវិញអត់បានបងប្អូនពីព្រោះខ្ញុំរស់នៅជុំជាមួយបងប្អូនដែលយល់ LDP បងប្អូនយូរយូរទៅគឺខ្ញុំមានអារម្មណ៍ថាវាគឺជាមនុស្សដែលគ្រាន់តែមិត្តណាយល់គ្នាបានណាបងប្អូនខ្ញុំភ្លេចគិតពីរឿងថាគេភូតគេកុហកឲ្យបាត់អារម្មណ៍ហ្នឹងឥឡូវអត់តេឡេហ្វូនទៅដល់ណាក៏ដល់ឆែកតម្លៃតំណែងអីដល់ទៅដល់អាមេរិកទៅដល់កាណាដាដល់ប្រាំងជប៉ុនអីណាក៏ដល់បើបងប្អូន LDP ប្រាប់ថាម៉ាស៊ីនហ្នឹងគេលក់ប៉ណ្ណេះប៉ុនប៉ណ្ណេះប៉ុនអត់ខ្ញុំបាច់ថាត្រូវឆែកអីទៀតគឺអត់ហ្មងឲ្យបើឆែកក៏ឃើញតែប៉ុណ្ណឹងគឺវាត្រង់ណាបងប្អូនវាត្រង់វាអត់មានភ័យហើយក្នុងផ្ទះតែចេះបាត់លុយបាត់កាក់អីទេ
មិនដែលដឹងថាម៉េចបាត់ឲ្យតែចេញផុតពីសង្គម LDP ភ្លាមគឺថាញ័យលាច់តកើតញ័យកើតតលាច់ដាក់តរិះបាត់ត្រុសបាត់កេងភុះផ្លិចភុះកើតត្រឡប់ត្រឡំឈឺក្បាលមកសង្គមបែបហ្នឹងវាផ្ដល់សេចក្តីសុខយ៉ាងម៉េចទៅកើតបងប្អូនវាអត់មានទេសពថ្ងៃបងប្អូនណាត្រើមត្រើមត្រើមហ្នឹងសំរងទីកម្មសុខាក៏អូយសង្គមហ្នឹងវាគ្មានលោកកសំភរៈទេសេដ្ឋកិច្ចមិនរីចម្រើនទេសង្ឃឹមថាទៅសង្គមរីចម្រើនហ្នឹងបានសុខខ្ញុំថាមើលជប៉ុនមុនគេទៅទ្រព្យសម្បត្តិវាច្រើនណាស់បងប្អូនហើយតាមតើវាគិតពីសេចក្តីសុខរបស់ប្រជាពលរដ្ឋវាមិនសមថាប្រទេសវាអត្រានៃការសម្លាប់ខ្លួនលេខ1ទេបងប្អូនគ្មានក្តីសុខទេបងប្អូនពេលដែលខ្ញុំដើរនៅក្នុងចំណតរថភ្លើងបងប្អូនបងមនុស្សដល់ឡើងខាប់ជាទៀតភ្លើងណែនប្រឹសចឹងកាន់តណែនមនុស្សខ្ញុំមានអារម្មណ៍ថាខ្ញុំនៅម្នាក់ឯងបងប្អូនពីព្រោះមនុស្សអត់និយាយគ្នាសោះដល់ទៅដល់មកដល់ទៅដល់មកពេញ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 ខ្ញុំមើលទៅកាន់តឯកោហ្មងអារម្មណ៍កាន់តឯកោថាអូចឹងដល់បានប្រជាពលរដ្ឋជប៉ុនស្រឡាប់ខ្លួនច្រើនម៉េះបងប្អូនបើខ្ញុំកសាងប្រទេសខ្ញុំអត់កសាងរបៀបហ្នឹងទេបងប្អូនឲ្យប្រជាពលរដ្ឋទៅកន្លែងណាគឺស្គាល់ភាពកក់ក្ដៅពីភូមិមួយទៅភូមិមួយហ្មងអារម្មណ៍ដូចបងដូចប្អូនណាបងប្អូនជីវិតបែបហ្នឹងបានជីវិតវាមានភាពកក់ក្ដៅយើងមិនអាចធ្វើឲ្យជីវិតរបស់យើងអមតៈទេពីព្រោះច្បាប់ធម្មជាតិវាត្រូវតែបែកធ្លាយប៉ុន្តែក្នុងពេលដែលយើងរស់សុខភាពផ្លូវកាយក៏ត្រូវតែមានហើយជំងឺផ្លូវចិត្តក៏ត្រូវតែមានរឿងអស់ហ្នឹងបងប្អូនពិបាកស្ដាងជាងគេមិនមែនជំងឺផ្លូវកាយទេបងប្អូនគឺជំងឺផ្លូវចិត្តពិភពលោករអត់ឃើញទេបងប្អូនរអត់ឃើញទេអាមេរិកកាណាដានេះនិយាយពីដឹកតែឆ្កែវាអប់សុខវាដឹកតែឆ្កែដឹងទៅណាមកណៃបបាក់វេទនាមកក្នុងផ្លូវចិត្តហ្នឹងវាដូចជាកន្លែងរស់នៅបណ្ដោះអាសន្នបងប្អូនដូចយើងទៅនៅវាខ្សាច់ចឹងយើងបោះតង់នៅបណ្ដោះអាសន្នដើម្បីកសាងផ្ទះធំហើយបោះតង់កណ្ដាលវាខ្សាច់ហ្នឹងដើម្បីកសាងផ្ទះធំហ្នឹងវាមិនមែនបណ្ដោះអាសន្នទេនៅរហូតមកជីវិតនៅអាមេរិកនៅជប៉ុននៅកាណាដាចឹងបងប្អូនជីវិតវាដូចទាំងហក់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 ផឹកឡើងទៅធ្វើការល្ងាចមកមុនទៅឡើងទៅការល្ងាចមកវិញអាខ្លះដេកតាមផ្ទះភ្លើងនឹកចឹងហើយរាល់ថ្ងៃដល់អាយុ60ជាងដល់ចឹងចឹងអូយអញបើអញដឹកនាំប្រទេសអញឲ្យប្រជាពលរដ្ឋអញចឹងទេវូយបងប្អូនណាចឹងបានខ្ញុំឃើញស្រុកខ្មែរគេថាខ្ញុំចង់ធ្វើនាយករដ្ឋមន្ត្រីចង់ធ្វើធំអញថាអើយឃើញការងារស្រុកខ្មែរអញចង់ខ្ចោលគោអញចង់ខ្ចោលគោគ្រាន់តែប្រជាពលរដ្ឋខ្មែរមួយអញចង់ឈឺក្បាលរួចហើយចុះនៅយួនលុកលុយពេញប្រទេសហើយនឹងយួននៅគ្រប់ស្ថាប័នរបស់យើងមិនដឹងឥឡូវចិនមកទៀតសន្ធប់ហើយតែដេញមិនខ្ចោលតែមហាអំណាចនេះបងប្អូនណាហើយប្រជាពលរដ្ឋខ្មែរធ្លាក់បោតក្រំដែរហើយងាកមក LDP រៀងងងងងភ្លើភ្លើច្រើនទៀតខំអីរាល់ថ្ងៃខ្មែរខំអីបងខ្ញុំមកគុំតែមានសេចក្តីអាណិតអាសូរបើតាមតែខ្លួនឯងអធិប្បាយតែ3ពេលខ្ញុំគ្មានជ្រើសរើសយកការងារនឹងទេប៉ុន្តែខ្ញុំយល់ថាជួយមនុស្សឲ្យបានសេចក្តីសុខវាគឺជាការងារមានតម្លៃបងប្អូនមកជីវិតកើតមកបានធ្វើការងារបំរើមនុស្សសេចក្តីតារបស់យើងវាគឺជាការងារមានតម្លៃផ្អែមល្ហែមណាស់វាដូចតាបងប្អូនដែលធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនណាស់ខ្ញុំថាចង់ផ្អែមល្ហែមជាងផងបងប្អូនមនុស្សហ่ะមិនមែនសត្វដេរឆានទេណាបងប្អូនគិតយូរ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 ទៅបងប្អូននឹងរកឃើញតម្លៃពេលណាបងប្អូនរកឃើញតម្លៃគ្រប់ការងារទាំងអស់បងប្អូនមើលឃើញតម្លៃបានបងប្អូនធ្វើអានឹងហើយដែលគេហៅថាមនុស្សមានទស្សនៈវិជ្ជាក្នុងខ្លួនហើយបងប្អូនតរោមេរៀនបែបនឹងតរោបើប្រសងផងទេសនាឲ្យតែទួនទួនផ្អែមផ្អែមទួនទួនយួនយត់ឲ្យអស់ណាញោមឯងកំធើចេះធ្វើចិត្តឲ្យតិចតិចនឹងស្អីទៅអាចក្បត់អីទៅខ្ញុំថាអាចក្បត់អីទៅទេ
ែអញ្ចឹងມັນយន់វាយកដីអាលីងរត់របស់ហ្នឹងទេសនាឲ្យប្រជាប្រដ្ឋទុនជ្រែកឲ្យប្រជាប្រដ្ឋខ្លាំងណាបងប្អូនអត់រំលងគេទេប៉ុន្តែឲ្យរំលងអញហើយអត់រួចខ្លួននេះជាការងារមួយដែលមានតម្លៃបងប្អូនចាញ់បានទៅជាប្រាឈ្នះបានទៅជាមាថាតែអញ្ចឹងហ៎ប៉ុន្តែជួគ្នាប្រកែកយកតែឈ្នះខាងគ្នារមងមិនកុំចាញ់បានទៅជាប្រាក់ទេអាចខ្មែរយើងឲ្យតែមាន2នាក់ទាំងជួគ្នាប្រកាច់នៅនឹងហើយចាញ់បានតែជាប្រាក់ឈ្នះបានតែជាមានឃើញអាណាព្រមចាញ់សោះឃើញតែឆ្លួគ្នាបែកកន្ទឹកទឹកទៅខ្មែរហើយថាចាញ់បានតែជាប្រាក់ឈ្នះបានតែជាមានបដៅយូរហើយកូនខ្មែរឃើញតែបដៅថាអ្នកប្រាជ្ញច្រើនណាស់តើមកសោះអ្នកប្រាជ្ញអ្នកប្រាជ្ញខ្មែរច្រើនណាស់ហើយអ្នកប្រាជ្ញខ្មែរច្រើនបើកូនខ្មែរភ្លឺភ្លឺយ៉ាងហ្នឹងបងប្អូនអប់រំបង្រៀនតាមតម្រុយយើងនេះបានមនុស្សខ្លាចទៅជាមនុស្សល្អហើយមានលក្ខណៈរឹងមាំខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយរបស់យើងខ្ញុំរកខ្ញុំទៅប៉ុណ្ណេះសូមអរគុណ Hello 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 អរសូមអរគុណបងប្អូនដែលមានចំណាប់អារម្មណ៍ចុងក្រោយបញ្ចប់ហើយនឹងក្រុមការងារជួយសម្រួលកន្លែងខាងមុខតិចនឹងត្រៀមចូលលុយមួយទៀតបងប្អូនដែលមិនទាន់បានឲ្យទងដល់ក្រុមការងាររបស់យើងពេលដែលមកចូលថាវិការហ្នឹងគឺយកទងមកដាក់ខាងមកខាងឆាកផងតែបានអ្នកណាឲ្យហើយក៏ឲ្យទៅឥឡូវយើងចាប់ដាំក្រោកឈើទាំងអស់គ្នាទៅហើយបងប្អូនលើកលុយឡើងយើងលើកលុយឡើងហើយដើរចូលទាំងអស់គ្នាមកហើយបេតាភ្លេងដល់ទៅចិត្តប្រខាវិញI'm not afraid to die.
ាយើងរស់រឿងអង្គតាំងតាំងដល់ជីវិតយើងសាមគ្គីតោះមកធម្មទេមកកាពីពុទ្ធជាតាហូតណាកាអាយបាក់ទុកគួយហើយមកបាក់ចិត្តណាយយើងគ្នាបរសាជាតិជីវិតថ្មីអរគុណyou
្នាមកទៅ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 I'm sorry.
មដាយើងរំលឹកអង្គរតាំងតាំងតាមជីវិតយើងសាក់ទៅមកឡងតាមចិត្តដែលថាទីពុទ្ធជាសាហូតណាតាមមកខាងខែមកជាអាយុមកមូលទួងទួងកវីហ្នឹងអាដងពណ៌ពណ៌សចេះណាទួងកដាស់ទាំងអស់ហ្នឹងប្រមូលមកដាក់ឡើងវេទិកាសូមយកមកដាក់ឡើងវេទិកា
បងប្អូនក្រុមការងាររបស់យើងដែលបានប្រមូលណាយកមកຕົកកន្លែងវេទិកាយកមកឡើងមកមកយកមកឡើងតាមួយមិនមែននិយាយគ្រប់រឿងទុកព្រួយតែវិញ្ញាណមួយយល់រឿងមិនស្ដីចិត្តដែលត្រូវការពីបាងហាណាំងតែមកខាងទៀតបាំងរឿងមិនញញយេមើលមុខយល់ចិត្តយល់ដូចហាងរទេដែលមិនហាស្នេហ៍កប់នៅក្នុងចិត្តដឹងថាពីបាក់នឹងរកបាននឹងតែចិត្តអន់ទាំងនៅតែគិតអមួយទៀតសមាសមប្រកាសដល់តំណាងក្រុមការងារទាំងអស់ការងារក្រុមការងារទាំងអស់ប្រមូលការទុកវិញមកយកមកទុកកន្លែងវេទិកាការដែលយើងចែកគ្នាប្រាប់ដល់មិនណាយកមកទុកកន្លែងវេទិការបស់យើងអស់លួងលោមខ្លួនឯងកុំអសងខឹមអើយខំញញឹមចាំដល់ថ្ងៃស្មើវឹងល្វើយខ្លាំងណាស់ចិត្តរងចាំអើចាំចិត្តនោះហើយចិត្តអើយពេលណាចាំ
្តអើយពេលណាបងប្អូនទាំងអស់ហ្នឹងបាញ់ញ៉ាំគ្នាយើងមានផ្លេចកបោកមួយផ្លេចកបោកមួយឯងកបោកហ្នឹងហើយបើបងប្អូនណាបានរើសទុកដាក់សូមយកមកផ្ដល់កន្លែងវេទិកាកន្លែងវេទិកាបើមានបងប្អូនណាឃើញឬកបោកហ្នឹងសូមមកផ្ដល់យកមកផ្ដល់កន្លែងវេទិកាសូមអរគុណកើតមានឡើងពិតសុបិនទាំងថ្ងៃលោកអនុសាវរីធ្លាប់ដិតដាល់ចិត្តសុបិនបើភ្នែកខ្លាចឈួងនឹកស្មៃតទួមិនបានតែជាកាពិនអនុហើយមួយចិត្តក្រុមការងាររបស់យើងជួយចាប់ជួយរៀបចំកម្លាំងក្នុងការជួយរើឆាកពីបាតូរើឆាកវេទិកាបែបនេះទាំងអស់ហ្នឹងយើងចង់យើងចាំជួយគ្នាផងបាទទៅហើយបងប្អូនដែលមកជួយហ្នឹងបាទមិនទាន់អាចទៅទេយើងចង់យើងជួយគ្នាទាំងអស់គ្នាទៅហើយជាពិសេសបញ្ជាក់ម្ដងទៀតបើបងប្អូនណាដែលរើបានកបុកកបុកយួរដៃហ្នឹងកបុកម៉េចបុកខ្មៅហ៎បានឃើញហើយយកមកបានហើយអូឃើញហើយចុះឃើញហើយអរគុណណែឃើញវិញអរគុណចានអោយជួបធ្វើអ្វីបើគុំតែព្រាត់មកគុំតែព្រាត់អោយជួបធ្វើអ្វីកើតមានឡើងទឹកសុបិនទាំងថ្ងៃលុបអនុសារ
ដិតដាចិត្តសុបិនបាក់ណែខ្លាចហួសនឹកស្មតូតួមិនបានតែជាការពិនអនុសាវរីនៅតែដាំដិតលីនឹងការពិនពិបាកតូជីវិតកង់ខ្នើ
ដួងចិត្តអោបដោយការយល់មិននំអំពុលដូចណាយតនហាឆាប់ឆេងមួយឆាប់រលំសំខាមិនសមសោកការទុក្ខាត្រាំនៅនៃការអោបមរិតណែនផ្អឹបទៅនោមភាពកងក្តារជំរឹងអរាការអោបជាផ្នែកនៃក្តីស្នេហាមិនដោយតណ្ហាគឺការយល់ចិត្តThank you.
ีวิตมันบางสกอลรูปอายมลายรู้โยกาปิดอายก้าวคลั่งนั้น